ម៉ាក់មួយចំនួនគាត់គិតថាគាត់គ្រាន់តែស្ដីបដៅទូទៅទេប៉ុន្តែគាត់អត់ដឹងថាអាទម្ងន់នៃពាក្យសម្ដីរបស់គាត់ហ្នឹងពោពេញទៅដោយការគំរាមកំហែងផ្លូវចិត្តក្មេងខ្លះគឺខ្លាចទៅជាបាត់មាត់ចាលេងចង់និយាយដោយសារថាអាពាក្យមួយម៉ាត់របស់ប៉ាឬក៏ពាក្យមួយម៉ាត់របស់ម៉ាក់ហ្នឹងឯងបើនិយាយរឿងចាំកូនគេរុញទៅម៉ែភ្លាមម្ដាយគឺទូនទីចាំកូនឲ្យរុំកូនពុកអត់ទេពុករលុយតែធៀបពិតការចាំបីបាច់កូនគឺត្រូវការទាំងពីរនេះទាំងឪពុកទាំងម្ដាយឲ្យដល់ទូនទីក្នុងការដល់នៅទំនុកចិត្តភាពកក់ក្ដៅក្ដីស្រឡាញ់ដូចគ្នាទៅឲ្យកូនគ្រប់កូនរបស់យើងទាំងអស់គឺយើងស្រឡាញ់ដូចគ្នាទាំងអស់អត់មានអ្នកណាពិសេសជាងអ្នកណាអត់ទេអញ្ចឹងយើងត្រូវតែផ្ដល់ទៅតម្រូវការរបស់គាត់ដូចគ្នាកូនប្រុសមានអីកូនស្រីក៏មានហ្នឹងអាហ្នឹងជាសម័យដែលយើងនិយាយថាគ្មានការរើសអើងសម្រាប់កូនទេមិនដូចសម័យមុនយើងជឿថាកូនស្រីត្រូវរៀនតិចបានហើយកូនប្រុសរៀនបានពួកអីអត់ទេណាកូនស្រីកូនប្រុសឥឡូវនេះគឺសន្ទុះបញ្ញាគឺស្ទុះស្មើគ្នាទាំងអស់អញ្ចឹងយើងត្រូវតែប្រកាសថាកូនយើងហ្នឹងគឺមិនមាននរណាម្នាក់នៅត្រូវទុកចោលមិនថាគាត់មានភេទអីមិនថាគាត់អាយុប៉ុន្មានក៏ដោយការឲ្យកូននិយាយឬក៏ផ្ដល់មតិមកពុកម្ដាយហ្នឹងក្នុងគ្រួសារហ្នឹងពុកម្ដាយហ្នឹងគាត់បាត់បង់អំណាចគ្រប់គ្រងគ្រួសារឬក៏និយាយស្ដាប់គ្នាលែងបានឬក៏គាត់នឹងបាត់បង់ការគោរពអីមិនមែនទេផ្ទុយទៅវិញពេលដែលមានការចរចាជជែកដោះនៅគំនិតយោបល់គ្នាធ្វើឲ្យកូនហើយនឹងឪពុកម្ដាយនឹងមានភាពទំនាក់ទំនងល្អប្រសើរវាហាក់បីដូចជាគេហៅថាហៃអារណាំងរបាំងចារបាំងនឹងចេញអញ្ចឹងទៅធ្វើឲ្យគាត់អាចនឹងមើលគ្នាទៅវិញទៅមកហើយអាចស្គាល់ចិត្តគ្នាបានប្រសើរជាងនឹងទៀតសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ podcast កូនយើងដែលជា podcast មួយដែលបង្កើតឡើងសម្រាប់ឪពុកម្ដាយនិងអាណាព្យាបាលពីសំណាក់អង្គការ UNICEF ថ្ងៃនេះយើងនឹងជជែកអំពីប្រធានបទដ៏សំខាន់មួយពាក់ព័ន្ធជាមួយនឹងសិទ្ធិកុមារហើយយើងដឹងហើយថាដើម្បីអនុវត្តសិទ្ធិកុមារបានយើងត្រូវដឹងអំពីការអនុវត្តផ្ទាល់ពីមាតាបិតាក៏ដូចជាអាណាព្យាបាលក៏ដូចជាអ្នកជំនាញរបស់យើងថ្ងៃនេះទោះបីជាមិនតន់ជាអាណាព្យាបាលគេក៏ដោយខ្ញុំពិតជាមានសេចក្តីរីករាយខ្លាំងមែនទែនដែលនឹងបានស្ដាប់នៅការចែករំលែកនៅបទពិសោធន៍និងចំណេះដឹងល្អៗពីសំណាក់វាគ្មិនរបស់យើងសំខាន់មាន2រូបមានបងស្រីកល្យានដែលបងស្រីមកពីអង្គការ UNICEF ផ្ទាល់តែម្ដងហើយបងស្រីទី2គឺបងស្រីសុគន្ធធារីដែលបងស្រីគឺជាមាតាមួយរូបក៏ដូចជាបុគ្គលមួយរូបដែលខ្ញុំមានការគោរពដ៏ខ្លាំងផងដែរដូច្នេះកុំឲ្យខាតពេលយូរសូមជួបជាមួយនឹងពួកគាត់ទាំងអស់គ្នាបងជំរាបសួរបងសុខសប្បាយបងអរគុណបងមែនទែនសម្រាប់ការចូលរួមជាមួយនឹងពួកយើងនៅថ្ងៃហ្នឹងហើយដូចពីខាងដើមដូចខ្ញុំបានបញ្ជាក់អញ្ចឹងខ្ញុំរំភើបមែនទែនពីព្រោះអីអត់តន់ទៅជាឪពុកគេទេប៉ុន្តែក៏នឹងត្រៀមខ្លួននៅក្នុងពេលមិនយូរខាងមុខដែរអញ្ចឹងពិតជាចង់បាននៅការចែករំលែករបស់បងសំណួរទី1ជូនទៅបងធារីតែម្ដងពីព្រោះអត់តន់ស្គាល់អារម្មណ៍ហ្នឹងទេអញ្ចឹងស្គាល់ដឹងអារម្មណ៍តើអារម្មណ៍នៅពេលដែលខ្លាយទៅជាម្ដាយគេដំបូងបងតើអារម្មណ៍ដែលរំភើបខ្លាំងហ្នឹងជាអារម្មណ៍អ្វីចង់ដឹងអារម្មណ៍មួយហ្នឹងមួយទៀតគឺអារម្មណ៍សម្ពាធវិញម្ដងព្រោះខ្ញុំគិតថាមនុស្សយើងពេលធ្វើអីលើកដំបូងគឺតែងតែមានអារម្មណ៍ mix ចូលគ្នាពីរនឹងឯងចាអរគុណអូនពេលហ្នឹងអារម្មណ៍ដំបូងបងរៀបការពេលបងអាយុ21ឆ្នាំហើយបងមានកូនពេលបងអាយុ24ឆ្នាំបាទនិយាយពីអារម្មណ៍សប្បាយពេលមានដំបូងជាលក្ខណៈអត់ព្រៀងទុកចាប្រហែលជាប៉ាម៉ាក់សេរីបងប្រហែលជាអាចសិតស្តៀងនឹងច្រើនអញ្ចឹងគឺអត់ព្រៀងទុកទេហើយវាចៃដន្យចាំពេលដែលយើងរវល់ខ្លាំងការងារអញ្ចឹងអារម្មណ៍ពីរអញ្ចឹងណាអារម្មណ៍ពីរថាគិតមិនអញ្ចឹងប៉ុន្តែនៅពេលដែលបងចាប់ផ្ដើមមានអារម្មណ៍ពីរនឹងពើភ្លាមបែរជាអាការៈចាញ់អីបាត់អស់រលែងឈឹងហ្មងហើយនៅពេលហ្នឹងខ្លាយទៅជាអំណរមួយពេញលេញហើយដល់ពេលរងចាំកូនហ្មងអញ្ចឹងក៏ចាប់ផ្ដើមថាអូខេខ្ញុំត្រូវតែត្រៀមខ្លួនអញ្ចឹងបងទៅទិញសភៅយកមកមើលដោយសារជំនាន់ហ្នឹងបងមានអារម្មណ៍ថាសួរម៉ាក់ទៅខ្លាចគាត់ចិញ្ចឹមខ្លាចរបៀបបងដោយរបៀបគាត់អញ្ចឹងណាហ្នឹងហើយអញ្ចឹងក៏អងរត់ទៅទិញសភៅជំនាន់ហ្នឹងកន្លែងលក់សភៅមាន IBC យើងឯងចាអញ្ចឹងយកសភៅហ្នឹងមកមើលថាពេលកូននៅក្នុងផ្ទៃគួរគិតម៉េចកូនកំឡុងពេលដែលកូនលូតលាស់ក្នុងពោះហ្នឹងចាត្រូវគិតមិនហើយកូនកាត់មកគិតមិនអាហ្នឹងប៉ុន្តែពេលដែលកើតមកអារម្មណ៍រំភើបទាំងអស់ហ្នឹងគឺវាលាយឡំដោយសារយើងចេះខ្លះអត់ចេះខ្លះហើយអ្នកនៅជុំវិញខ្លួនម៉ាត់តែបងនិយាយទៅសភៅហ្នឹងជួយបងច្រើនដោយសារអីបងកន្លែងនេះបិទអញ្ចឹងណាបដោតថាអូខេយើងផ្ដល់យើងស្ដាប់អីដែលជាអ្នកជំនាញនៅក្នុងសភៅហ្នឹងគាត់ណែនាំបាទចាហ្នឹងហើយប៉ុន្តែវាមានចង់និយាយថាវាសម្រាប់បងគឺវាជាដំណើរ process នៃការផ្លាស់ប្រែមួយពីម្នាក់ឯងមកមានប្តីមកមានកូនបាទអញ្ចឹងប៉ុន្តែក្នុងហ្នឹងគឺភាពរីករាយនឹងវាលើសលប់ចាអារម្មណ៍ពេលដែលកូនមានសុខភាពល្អពេលដែលកូនចេះសើចពេលដែលកូនចេះកលាប់អីតិច process ទាំងអស់ហ្នឹងគឺវាផ្ដល់ធម៌ពលផ្ដល់កម្លាំងផ្លូវចិត្តខ្លាំងឲ្យបងរាល់ថ្ងៃមកបាទបង Wow that's beautiful បងចុះអារម្មណ៍ដដែលដូចគ្នាដែរ
អារម្មណ៍ភ័យខ្លាចមានទេបងអឡតចង់និយាយថាអភ័យហ្នឹងចាដោយសារអីយើងមានការសង្ស័យលើខ្លួនឯងច្រើនហើយដំបូងគឺអីដែលមុនគេហ្នឹងគឺគិតរឿងថាតើយើងមានលទ្ធភាពផ្ដល់ឲ្យកូនគ្រប់គ្រាន់អត់អញ្ចឹងណាចាអញ្ចឹងគិតមកជ្រុងកន្លែងហ្នឹងហើយប្រឹងហើយការបែងចែកពេលវេលាដោយសារធ្វើការជំនាន់ហ្នឹងប្រជែងគ្នាខ្លាំងហ្មងហ្នឹងហើយសំបីទៅ office ក៏ត្រូវទៅឲ្យមុនគេដែរអញ្ចឹងទៅបងអត់មានពេលតែបងជ្រើសរើសពេលថ្ងៃម៉ាក់គាត់ជួយចាពេលយប់គឺបងជាមួយប្តីបងតទល់មើលកូនអញ្ចឹងណាអញ្ចឹងមានសម្ពាធពេលខ្លះកូនអត់គេងកូនឈឺកូនអីអញ្ចឹងហើយបើកូនបងកូនទី1របស់បងនឹងវិញគាត់លក្ខណៈថារើសចំណីតែម្ដងអញ្ចឹងគឺពេលរៀបចំបាយគាត់ម្ដងមុនឲ្យចង់និយាយថាពេលញ៉ាំបាយម្ដងគឺស៊ីពេលហ្មងណារាប់ម៉ោងហើយពេលម៉មដំបងហ្នឹងគឺដូចគ្នាបងក៏អត់ចេះអីក៏អត់ចេះហើយវាឈឺនេះវាឈឺនោះវាប្រែប្រួលរាងកាយយើងមានអារម្មណ៍ថាខ្លួនឯងក៏ប៉ះផ្លូវចិត្តហើយកូនក៏យើងត្រូវការយកចិត្តទុកដាក់ហើយកូនបងរៀងរើសអាហារអញ្ចឹងម៉មក៏យូរញ៉ាំក៏យូរអីក៏យូរអញ្ចឹងណាហើយងាយឡើងសាច់ដូចគេទេអញ្ចឹងពេលហ្នឹងគឺទាំងអស់និយាយទៅទាំងរលួយផងទាំងប្រឹងមើលកូនឲ្យបានល្អផងយប់ឡើងអត់សូវបានគេងផងហើយជំនាន់ហ្នឹងរោស៊ីតិចតួចប្តីមានបញ្ហាតិចតួចអញ្ចឹងវាវល់ចូលគ្នាអញ្ចឹងបើថាសម្ពាធច្រើនខ្លាំងបាទបងអរគុណមែនទេបងសម្រាប់ការចែករំលែកដល់បើកចំហមួយនេះខ្ញុំគិតថាហ្នឹងវាជា ground មួយគឺជាតលហេកមួយដែលខ្ញុំអាច lead ទៅកាន់បងកល្យានដូចគ្នាពីព្រោះតាមពិតបងក៏ជាមេដាមួយរូបដែរនៅពេលដែលបងធារីចែករំលែកអំពីបទពិសោធន៍ផ្សេងពាក់ព័ន្ធជាមួយនឹងអារម្មណ៍ទាំងត្រេកអរផងទាំងភ័យផងអីផងមិញខ្ញុំចាប់អារម្មណ៍ពេលបងធារីថាក៏អត់ចង់ក្រែងលោការចិញ្ចឹមកូនរបស់បងធារីដោយការម៉ាក់បងធារីចិញ្ចឹមគាត់អញ្ចឹងអាម៉ាក់រិបតនៅការចិញ្ចឹមខុសគ្នាមែនទែនចំណន់មុនខ្ញុំគិតថាការវិដំកូនការជេរកូនអីវាជារឿងសាមញ្ញឪពុកម្ដាយតែងតែប្រើអញ្ចឹងប៉ុន្តែវាអាចនឹងមានផលប៉ះពាល់មួយតាក់ទងជាមួយនឹងសិទ្ធិកុមារដូចគ្នាដែរចង់ដឹងពីបងវិញក្នុងនាមជាអ្នកជំនាញប៉ុន្តែមកដល់ម៉ោងនេះអ្វីទៅដែលជាឧបសគ្គធំមួយចំនួនដែលរារាំងទាំងនៅក្នុងសង្គមគ្រួសារទាំងនៅក្នុងសហគមន៍នៅក្នុងការអនុវត្តការគោរពសិទ្ធិកុមារឲ្យបានត្រឹមត្រូវបងចាអរគុណច្រើនសំណួរហើយក៏អរគុណបងធារីដែរដែលបានចែកម្លែកពេលគាត់និយាយរឿងអារម្មណ៍ដំបូងពេលមានកូនខ្ញុំនេះនឹកឃើញក៏ពេលអារម្មណ៍ដំបូងដែរណាចាព្រោះវាជាអារម្មណ៍មួយដែលរំភើបដែលយើងមិនគួរឲ្យជឿថាយើងអាចបង្កើតនៅមនុស្សបានដែលល្អចាហើយបាត់ជើងបាត់ហើយក៏ក្រហមស្គួយស្រឡាញ់ណាចាអញ្ចឹងបើសិនជាយើងពិនិត្យមើលលើឧបសគ្គតាក់ទងជាមួយនឹងរារាំងដែលពុកម្ដាយមួយចំនួនគាត់អាចអនុវត្តវិធីសាស្ត្រឲ្យសិទ្ធិកុមារបានខ្ញុំសង្កេតឃើញថាទី1តាក់ទងជាមួយនឹងចំណេះដឹងបានចាចំណេះដឹងនៃការអនុវត្តវិធីសាស្ត្របែបសិទ្ធិកុមារហ្នឹងវាបែបម៉េចដូចជាអត់មានការបង្ហាញថាវាគួរធ្វើអញ្ចេះឲ្យពុកម្ដាយហ្នឹងគាត់ដឹងណាវាអត់ទាន់មានគឺចំណេះដឹងអស់ហ្នឹងគឺមានកម្រិតមែនតើហើយយើងឃើញចំណុចទី2តាក់ទងជាមួយនឹងវប្បធម៌បែបបុរាណហ្នឹងគឺវានៅមានបន្តមានន័យថាជាពិសេសគឺតាក់ទងជាមួយនឹងគ្រួសារដែលគាត់មានចំនួនច្រើននៅជុំគ្នាជាគ្រួសារធំអញ្ចឹងណាអញ្ចឹងវាមានលាយឡំតាំងពីវប្បធម៌បែបបុរាណផងវាមានតាំងពីឪពុកម្ដាយបែបសម័យនឹងផងអញ្ចឹងវាធ្វើឲ្យមានការច្បូកច្បល់គ្នាដូចខ្ញុំចាប់អារម្មណ៍គាត់និយាយមិញណាថាគាត់សុខចិត្តបិទតិចចាគាត់សុខចិត្តរកអ្វីដែលថ្មីដែលអីហ្នឹងអាហ្នឹងគឺជាតាក់ទងជាមួយនឹងវប្បធម៌នឹងឯងពេលនេះវប្បធម៌បែបបុរាណណាដែលគាត់នៅបន្តអនុវត្តណាបានចាហើយខ្ញុំនិយាយពីវប្បធម៌បុរាណខ្ញុំនិយាយពីទិន្នន័យដែលបង្ហាញតាក់ទងជាមួយនឹងការស្រាវជ្រាវCDHS ឆ្នាំ2022គេរកឃើញថាមាន 27% នៃឪពុកម្ដាយហ្នឹងដែលគាត់នៅជឿថាការវាយកូនហ្នឹងគឺជាវិធីសាស្ត្រអប់រំដែលល្អចាំបាច់ហើយអញ្ចឹងមានន័យថាអាការវប្បធម៌ពេលនេះបែបបុរាណវានៅបន្តរហូតមកអញ្ចឹងណាចាហើយតាក់ទងជាមួយនឹងចំណុចមួយទៀតដែលរាំងស្ទះហ្នឹងគឺតាក់ទងជាមួយនឹង gender balance រវាងបុរសនិងស្ត្រីបើយើងទៅសួរនៅសហគមន៍បើនិយាយរឿងចិញ្ចឹមកូនគេរុញទៅម៉ែភ្លាមម្ដាយគឺទូនទីចិញ្ចឹមកូនឲ្យរុំកូនបានចាពុកអត់ទេពុករលុយតែធៀបពិតការចិញ្ចឹមបីបាច់កូនគឺត្រូវការទាំងពីរនេះចាទាំងឪពុកទាំងម្ដាយហើយដើរទូនទីក្នុងការផ្ដល់នៅទំនុកចិត្តភាពកក់ក្ដៅក្ដីស្រឡាញ់ដូចគ្នាទៅឲ្យកូនចឹងហើយចំណុចទី3ខ្ញុំឃើញគឺតាក់ទងជាមួយនឹងតាក់ទងជាមួយនឹងយន្តការនៃការគ្រប់គ្រងនៅថ្នាក់កម្រិតមូលដ្ឋានហ្នឹងខ្វះខាតមែនតើឧទាហរណ៍ថាឪពុកម្ដាយគាត់ត្រូវការស្វែងយល់បន្ថែមអីចឹងគាត់អត់ដឹងថាត្រូវទៅរកនៅកន្លែងណាដើម្បីឲ្យបានព័ត៌មាន
សម្រាប់ពួកគាត់ដើម្បីយកមកអនុវត្តអីចឹងណា បាទ ចាអញ្ចឹងយើងឃើញថាអត់ទាន់មានជាទូលំទូលាយដែលធ្វើឲ្យគាត់ពិបាកក្នុងការស្វែងរកហើយចុងក្រោយតកតងជាមួយយន្តការរាយការណ៍យើងដឹងហើយតកតងរឿងសិទ្ធិកុមារវាមានតកតងជាមួយនឹងសិទ្ធិទូអង្គការការពារការកេងរវ័ញ្ចការម្លងពៀនការបូលីអីផ្សេងៗតែអញ្ចឹងអាយន្តការនៃការរាយការណ៍ដើម្បីទទួលបាននៅសេវាគ្រប់គ្រងទាំងអស់នោះដែលគាត់អាចងាយស្រួលប្រើសុវត្ថិភាពសម្រាប់ពួកគាត់ក៏មិនទាន់មានភាពទូលំទូលាយផងដែរអញ្ចឹងទាំងអស់នេះហើយទៅធ្វើឲ្យការអនុវត្តសិទ្ធិកុមារហ្នឹងគឺវាមានភាពដូចថាមិនប្រសើរឡើងវាមានភាពរាំងស្ទះ បាទបងអរគុណមែនទែនបងអ្វីដែលបងមានប្រសាសន៍មិញមែនទែនទៅវាសឹងតែជា core principle ជាគោលការណ៍សំខាន់នៃសិទ្ធិកុមារពីអង្គការសហប្រជាជាតិពាក់ព័ន្ធជាមួយនឹងសិទ្ធិកុមារតាក់ទងជាមួយនឹងការដែលមិនគួរទៅបានទទួលរងអំពើហិង្សាមិនត្រូវទទួលរងការកេងប្រវ័ញ្ចក៏ដូចជាមិនត្រូវបានការរំលោភបំពានអីផ្សេងហ្នឹងពេលដែលបងមានប្រសាសន៍ដូចជាងាយស្រួលហើយ easy to understand មែនទែនចង់សួរទៅបងធារីនៅពេលដែលបងកល្យានមានប្រសាសន៍ពាក់ព័ន្ធជាមួយនឹងសិទ្ធិទាំងអស់ហ្នឹងទីមួយតើបងដឹងទេថាអាហ្នឹងវាគឺជាសិទ្ធិដែលគេហៅថាខ្ញុំមិនជាបុព្វសិទ្ធិក៏បានដែរសិទ្ធិដែលកើតមកមនុស្សម្នាក់ត្រូវមានអាហ្នឹងបានតើទីមួយបងយល់ខ្លួនឯងគិតថាហ្នឹងវាជាសិទ្ធិតាមពីដើមមកអញ្ចឹងទេហើយសម្រាប់បងជាមេដាផ្ទាល់ដែលធ្លាប់ជួបជាមួយនឹងបងស្រីជាច្រើនទៀតបងយល់ថាពួកគាត់បានចាប់អារម្មណ៍នៅក្នុងកន្លែងហ្នឹងទេថាទាំងអស់ហ្នឹងគឺជាសិទ្ធិហើយយើងមិនគួររំលោភបំពានទៅលើសិទ្ធិហ្នឹងទៅលើកុមារនិយាយទៅពេលនិយាយដល់ពាក្យបងរៀនចប់បញ្ញាបត្រដែរពេលមានកូនហ្នឹងប៉ុន្តែក៏មិនបានប្រើពាក្យបច្ចេកទេសអីដែលពេលនិយាយថាសិទ្ធិកុមារអញ្ចឹងទៅធ្វើឲ្យយើងមានអារម្មណ៍ថាវាមានសម្ពាធនៃពាក្យហ្នឹងពាក្យហ្នឹងវាស្ដាប់មកមានអារម្មណ៍ថាសិទ្ធិកុមារពេលយើងនិយាយសិទ្ធិបរិសុទ្ធសិទ្ធិនារីអញ្ចឹងមានអារម្មណ៍ថាវាមានផ្លូវច្បាប់មួយគៀបយើងឬក៏ចង់ឈ្នះចង់ចាញ់អីនៅក្នុងអត្ថន័យពាក្យហ្នឹងណាអញ្ចឹងបងអត់ដែរយល់ថាសិទ្ធិកុមារហ្នឹងវាបែងចែកមិនអីមិនវាមានអីទេតែក្នុងនាមជាម្ដាយក៏ដឹងថាចាយើងត្រូវទទួលខុសត្រូវជីវិតមួយហ្នឹងដោយបងក៏យ៉ាងមានប្រសាសន៍មិនអញ្ចឹងណាចាយើងមានឱកាសបានបង្កើតជីវិតមួយមកអញ្ចឹងណាសម្រាប់បងគឺទទួលខុសត្រូវក្នុងនាមជាឪពុកម្ដាយធ្វើម៉េចចិញ្ចឹមកូនឲ្យបានល្អផ្ដល់អ្វីដែលកូនត្រូវទទួលបានអញ្ចឹងអត់ដឹងថាហ្នឹងវាជាសិទ្ធិដែលគេកើតមកគេអូតូបានទេគាត់ដឹងថាទូនីតិជាឪពុកម្ដាយទំនួលខុសត្រូវមួយហ្នឹងគឺជារបស់យើងហើយអញ្ចឹងគឺត្រូវតែផ្ដល់អ្វីដែលបងនិយាយថា the best សម្រាប់កូនយើងតាមអ្វីដែលយើងអាចទៅរួចហ្នឹងណាចាហ្នឹងសម្រាប់បងបាទចុះដែលបងជួបជាមួយនឹងបងស្រីផ្សេងទៀតជាមេដាបងយល់ថាតើអាហ្នឹងវាគឺជា common sense ការយល់ដឹងជាសកលនៃជាពិសេសអាណាព្យាបាលខ្មែរយើងដែលថាត្រូវទៅគោរពសិទ្ធិនឹងអត់គួររំលោភបំពានទេបងបងគិតថាពុកម្ដាយមួយចំនួនគាត់អារម្មណ៍ដែលជាទំនួលខុសត្រូវក្តីស្រឡាញ់ដល់ឲ្យកូនមានដូចគ្នាប៉ុន្តែគ្រាន់ថាតាមផ្លូវដែលយើងចាំបីបាច់ថែសារកូនហ្នឹងវាអត់ដូចអ្វីដែលយើងគិតទេអញ្ចឹងពេលដែលមានឧបសគ្គចូលមកគាត់អ្នកខ្លះក៏គាត់អាចគ្រប់គ្រងអារម្មណ៍ខ្លួនឯងបានគ្រប់គ្រងសម្ពាធបានអ្នកខ្លះក៏អត់ទៅគាត់គឺធម្មជាតិឲ្យមកប៉ុណ្ណាគាត់ជះទៅលើកូនប៉ុណ្ណឹងអញ្ចឹងក្នុងហ្នឹងវាអាចទាំងការសឡត់បានចាប្រើសលេងធ្ងន់ឆ្លោះគ្នាវាយកូនអីមានអញ្ចឹងណាចាអញ្ចឹងដល់ពេលដែលបងកាប់ពិតបងទៅមយល់កាលពីជាង10ឆ្នាំមុនដែរទេពេលដែលជួបពួកគាត់ច្រើនគ្រួសារអញ្ចឹងទៅគាត់ចាប់ផ្ដើមសារភាពអញ្ចឹងណាចាកូនមួយចំនួនគឺយើងអត់និយាយដល់អំពើហិង្សារូបរាងកាយប៉ុន្តែគឺការសម្ពាធផ្លូវចិត្តសម្ពាធអារម្មណ៍មានការគំរាមកំហែងដែលប៉ាម៉ាក់មួយចំនួនគាត់គិតថាគាត់គ្រាន់តែស្ដីបដៅទូទៅទេប៉ុន្តែគាត់អត់ដឹងថាអាទម្ងន់នៃពាក្យសម្ដីរបស់គាត់ហ្នឹងពោពេញទៅដោយការគំរាមកំហែងផ្លូវចិត្តចាក្មេងខ្លះគឺខ្លាយទៅជាបាត់មាត់ចាលេងចង់និយាយដោយសារថាអាពាក្យមួយម៉ាត់របស់ប៉ាឬក៏ពាក្យមួយម៉ាត់របស់ម៉ាក់ហ្នឹងឯងចា Wow ពេលដែលបងនិយាយត្រូវ take in មួយ plate សិនដើម្បី digest information ហ្នឹងអាហ្នឹងខ្ញុំចង់បកទៅបងកល្យានម្ដងមិនត្រឹមតែជាអ្នកជំនាញផ្នែកហ្នឹងទេប៉ុន្តែក្នុងនាមជាមេដាខ្ញុំចង់ផ្សារភ្ជាប់ជាមួយនឹង article ចំនួន4ដែលដកស្រង់ចេញពីUN Child Rights ទី1តាក់ទងជាមួយនឹងគ្មានការរើសអើងទី2ពាក់ព័ន្ធជាមួយនឹងឧត្តមប្រយោជន៍ទៅដល់កូន the best act in the best interest of your children ទី3សិទ្ធិនៅក្នុងការរស់រានមានជីវិតនិងការអភិវឌ្ឍខ្លួននិងទី4ពាក់ព័ន្ធជាមួយនឹងការយកចិត្តទុកដាក់ទៅលើទស្សនៈរបស់គាត់ការគោរពសិទ្ធិរបស់គាត់នៅពេលដែលបងធារីមានប្រសាសន៍មិញផ្សារភ្ជាប់ជាមួយនឹងជួនកាលឪពុកម្ដាយគាត់គិតថាគាត់បានប្រើហិង្សាលើកូនទេប៉ុន្តែអាការអនុវត្តរបស់គាត់ហ្នឹងវាអាចនឹងទៅជាមិនមែនជា best interest របស់កូនទេមិនបាន serve ជាប្រយោជន៍ដល់កូនទេតើបងអាចបង្ហាញជាក់ស្ដែងបានទេនៅក្នុងលើសេថាជា scenario មួយនៅក្នុង family តែម្ដងតើធ្វើដូចម្ដេចដែលយើងអាចប្រកាសបានថា
ការអនុវត្តរបស់ឪពុកម្ដាយទោះបីជាមានសម្ពាធពីខាងក្រៅប៉ុណ្ណាក៏ដោយប៉ុន្តែយើងធ្វើកិច្ចការងារទាំងអស់ហ្នឹងដើម្បីជាប្រយោជន៍ជាឧត្តមប្រយោជន៍ដល់កូនចាអរគុណច្រើនមុននឹងឆ្លើយសំណួរដែរខ្ញុំចង់បញ្ជាក់ជូនបន្តិចតកតងជាមួយនៅនុសនាសិទ្ធិកុមារដោយឡែកមិនមែនតែមានតែប្រទេសកម្ពុជាយើងទេដែលបានចុះហត្ថលេខាទៅលើអនុសញ្ញាសិទ្ធិកុមារគឺមាន196ប្រទេសដែលបានចុះហត្ថលេខាណាហើយសិតតែជាប្រទេសអភិវឌ្ឍទាំងអស់ព្រោះគេមើលឃើញអំពីអត្ថប្រយោជន៍ចាតកតងជាមួយនឹងការអនុវត្តសិទ្ធិកុមារហ្នឹងវាជួយទៅដល់ដូចយើងនិយាយមិញអញ្ចឹងការអភិវឌ្ឍរបស់កុមារមានសិទ្ធិក្នុងការរស់រានមានជីវិតតាំងពីគាត់ចាប់ផ្ដើមមានកំណើតហើយក៏ដូចជាការមានសិទ្ធិក្នុងការចូលរួមនៅអ្វីដែលជាការសម្រេចចិត្តដែលប៉ះពាល់ទៅដល់ពួកគាត់ហើយជាពិសេសតកតងជាមួយនឹងគាត់មានសិទ្ធិក្នុងការទទួលបានការការពារពីការរើសអើងគ្រប់ទម្រង់ទាំងអស់ចាអញ្ចឹងនៅក្នុងហ្នឹងគឺគេមានចែងមាន54មាត្រានៅអនុសញ្ញាហ្នឹងហើយនៅក្នុងមាត្រាទី18ហ្នឹងគឺគេនិយាយច្បាស់មែនទែនទូនាទីកាតព្វកិច្ចរបស់ឪពុកម្ដាយចាមិនមានន័យថាយើងខ្លួនឯងនឹងកើតមកឃើញចិញ្ចឹមតគ្នាពីណាពីណីមកយើងជាធ្វើមែននេះគឺគេមានបានចែងនៅទូនាទីកាតព្វកិច្ចជាឪពុកម្ដាយហ្នឹងយើងត្រូវធ្វើអីចាអញ្ចឹងក្នុងហ្នឹងគេបានចែងថាយើងជាឪពុកម្ដាយយើងត្រូវតែផ្ដល់ការគាំទ្រថែទាំបីបាច់កូនរបស់យើងអប់រំកូនរបស់យើងចាឲ្យមានការរស់រានមានជីវិតហើយអភិវឌ្ឍទាំងរាងកាយទាំងបញ្ញាស្មារតីហើយគឺជាមូលដ្ឋានមនុស្សម្នាក់នៅក្នុងសង្គមដ៏ល្អមូលធនល្អនៅក្នុងសង្គមចាអញ្ចឹងអានឹងជាកាតព្វកិច្ចរបស់យើងតែសួរថាតើបើសិនជាយើងជាឪពុកម្ដាយយើងខ្វះចន្លោះដែលมันអាចអនុវត្តតាមកាតព្វកិច្ចទាំងបានយើងមានទូនាទីក្នុងការស្វែងរកជំនួយគាំទ្រចាព្រោះអាហ្នឹងគេធ្វើដើម្បីជាប្រជាពលរដ្ឋយើងប្រជាជាតិយើងទាំងអស់គ្នាមិនជាបន្ទុកបងនិយាយមិញថាចេះអុយលឺសួរសិទ្ធិកុមារភ័យហ្មងដូចជាបន្ទុកណាប៉ិតមិនមែនជាបន្ទុកទេគឺជាការរួមចំណែកទាំងអស់គ្នាអញ្ចឹងតកតងជាមួយនឹងគោលការណ៍ទាំង4នេះណាចាអញ្ចឹងបើយើងនិយាយអំពីចំណេះដឹងសាមញ្ញសំខាន់ដែលឪពុកម្ដាយគួរយល់ទី1តកតងជាមួយនឹងយើងនិយាយពី54ហ្នឹងគេមានបានដាក់វាជាក្រុមច្រើនណាខ្ញុំអត់និយាយលម្អិតរឿង54វាវែងអញ្ចឹងយើងនិយាយពីសិទ្ធិសំខាន់នេះសិទ្ធិមួយតកតងជាមួយនឹងសិទ្ធិរស់រានមានជីវិតអញ្ចឹងយើងជាឪពុកម្ដាយយើងត្រូវប្រកាសថាអាហារដែលមានជីវជាតិចាសម្រាប់គាត់អភិវឌ្ឍខ្លួនរាងកាយគាត់នឹងល្អគាត់ទទួលបានសេវាគាំទ្រសុខភាពចាដើម្បីអីឲ្យគាត់អាចរស់រាននឹងប្រកបដោយសុខភាពល្អចាអាហ្នឹងសាមញ្ញដែលម៉ែគ្រប់គ្នាតែងតែធ្វើចាហើយតកតងជាមួយនឹងសិទ្ធិអភិវឌ្ឍអញ្ចឹងគឺតកតងសិទ្ធិអភិវឌ្ឍហ្នឹងគឺយើងត្រូវតែបញ្ជូនគាត់ទៅសាលារៀនចាគាំទ្រគាត់លើកទឹកចិត្តគាត់ព្រោះការរៀនហ្នឹងមិនមែនយើងអាចថាគ្រាន់តែទិញសម្ភារៈហើយអីឲ្យគាត់ទៅយើងថាអូយើងបំពេញកាតព្វកិច្ចសិទ្ធិអភិវឌ្ឍឲ្យគាត់បានអត់ទេគាំទ្រលើកទឹកចិត្តណាចាជួយគាត់កន្លែងណាគាត់គាំងអីហ្នឹងយើងត្រូវតែជួយគាត់ហើយតកតងជាមួយនឹងសិទ្ធិនៃការចូលរួមសំខាន់ព្រោះការចូលរួមរបស់កុមារគាត់ផ្ដល់នៅអ្វីដែលល្អដែលយើងគិតដល់ទៀតដល់ពេលខ្លះអញ្ចឹងការចូលរួមមានន័យថាវាផ្ដល់អត្ថប្រយោជន៍ទៅវិញទៅមកហើយបាននៅការសម្រេចចិត្តមួយដែលពេញចិត្តទាំងអស់គ្នាចាហើយខ្ញុំឧទាហរណ៍ទៅរឿងទិញកៅអៅឲ្យកូនហ្នឹងយើងសាកល្បងទិញដែលអត់បានការសួរគាត់ណាចាខ្ញុំធ្លាប់ម្ដងរឿងទិញកៅអៅហ្នឹងយើងថាកូនស្រីចូលចិត្តហើយពណ៌កាឈូកហ្នឹងដល់ហើយគ្រាន់តែរឿងតបោមួយបោកូនស្រីខ្ញុំក៏អត់ចូលចិត្តបោបានមានអីយកទៅដូរទាំងយប់ព្រោះអាហ្នឹងវាមិនមែនជាតម្រូវការគាត់ចង់បានលើក្រោយអត់ទេកូនណាកូនឯងចូលចិត្តពណ៌អីចឹងទៅទិញហើយត្រូវចិត្តឲ្យគាត់ពាក់ទៀតមេងខ្លះគាត់អត់ចូលចិត្តគាត់អត់ពាក់អីប៉ុន្តែក៏គាត់អត់ប្រកែកដែរតែគាត់អត់ប៉ះហើយអាហ្នឹងដែលជាអាខ្វះចន្លោះដែលតែការចូលរួមពីគាត់ណាហើយចុងក្រោយយើងជាឪពុកម្ដាយគឺត្រូវយល់ដឹងពីវិធីសាស្ត្រការពារកូនចាអញ្ចឹងមានឪពុកម្ដាយមួយចំនួនគាត់ជាអ្នកដែលប្រព្រឹត្តអំពើហិង្សាលើកូនផងដោយសារភាពឆេវឆាវឬក៏បញ្ហាតានតឹងផ្លូវចិត្តអីចឹងគាត់អាចនឹងប្រើប្រាស់អំពើហិង្សាលើកូនប៉ុន្តែទូនទីមួយទៀតយើងត្រូវតែការពារកូនយើងណាចាកុំឲ្យមានការបៀតបៀនផ្លូវភេទការកេងប្រវ័ញ្ចឬអំពើហិង្សាហើយជាពិសេសរឿងឯកជនភាពហ្នឹងគឺសំខាន់បាទចាយើងត្រូវតែប្រកាសថាឯកជនភាពរបស់កូនយើងនឹងត្រូវបានរក្សាណាចាអញ្ចឹងអាហ្នឹងយើងជាឪពុកម្ដាយយើងត្រូវដើរតួហើយបត់ទៅសំណួរវិញរឿងគោលការណ៍ទាំង4ណារៀងវែងតិចខ្ញុំលើកជាឧទាហរណ៍សាមញ្ញរឿងគោលការណ៍តាក់ទងជាមួយនឹងការការពារពីការរើសអើងបាទសម្រាប់ខ្លួនខ្ញុំផ្ទាល់នេះណាខ្ញុំមានកូនប្រុសកូនស្រីអញ្ចឹងយើងត្រូវតែធ្វើយ៉ាងណាគ្រប់កូនរបស់យើងទាំងអស់គឺយើងស្រឡាញ់ដូចគ្នាទាំងអស់អត់មានអ្នកណាពិសេសជាងអ្នកណាអត់ទេអញ្ចឹងយើងត្រូវតែផ្ដល់ទៅតម្រូវការរបស់គាត់ដូចគ្នាកូនប្រុសមានអីកូនស្រីក៏មានហ្នឹងអ
អាហ្នឹងជាសម័យដែលយើងនិយាយថាគ្មានការរើសអើងសម្រាប់កូននេះមិនដូចសម័យមុនយើងជឿថាកូនស្រីទៅរៀនតិចបានហើយកូនប្រុសរៀនបានខ្ពស់អីអត់ទេណាចាកូនស្រីកូនប្រុសឥឡូវនេះគឺសន្ទុះបញ្ញាគឺស្ទុះស្មើគ្នាទាំងអស់ចាអញ្ចឹងយើងត្រូវតែប្រកាសថាកូនយើងហ្នឹងគឺមិនមាននរណាម្នាក់នៅត្រូវទុកចោលចាមិនថាគាត់មានភេទអីមិនថាគាត់អាយុប៉ុន្មានក៏ដោយណាចាហើយតើតើគោលការណ៍ទី2យើងនិយាយពីគោលការណ៍តើតើជាមួយនឹងការរស់រានហើយនឹងអភិវឌ្ឍបាទអញ្ចឹងនៅក្នុងគោលការណ៍ហ្នឹងយើងជាការអនុវត្តសាមញ្ញបំផុតពេលដែលយើងនិយាយពីអាហារហូបចុកក្នុងគ្រួសារមួយចំនួនគាត់សួរយោបល់តែរឿងតែប្តីចូលចិត្តអីមិនអញ្ចឹងហ៎ឲ្យប្តីចូលចិត្តអីកូនមកផ្ទះហូបតាមទាំងអស់អាហ្នឹងខ្ញុំឧទាហរណ៍ណាថ្ងៃហ្នឹងឲ្យវាចូលចិត្តកកូកូនបានកកូដែរទៅណាបើឲ្យចូលចិត្តអីកូនបានហ្នឹងតាមពិតយើងគួរតែគិតថាកូនយើងគាត់គឺជាអ្នកដែលកំពុងតែអភិវឌ្ឍរាងកាយគាត់បាទអញ្ចឹងចំណីអាហារគឺសំខាន់ណាស់សម្រាប់គាត់ណាអញ្ចឹងយើងត្រូវថ្លឹងថ្លែងដែរណាបើមិនតែយើងស្រឡាញ់ប្តីវាត្រូវហើយយើងធ្វើម្ហូបមួយសម្រាប់គាត់តែគិតម្ហូបកូនយើងផងណាចាខ្ញុំឃើញម្ដាយឥឡូវគាត់ធ្វើអានល្អភាគច្រើនគាត់នឹងកូនគាត់ជួយចិត្តសាច់មាន់អីចឹងមកគាត់ធ្វើពី3មុខឲ្យកូនអីចឹងអញ្ចឹងអាហ្នឹងគឺជាការអភិវឌ្ឍហើយការរស់រានមានជីវិតមួយចាដែលប្រកបដោយសុខភាពល្អហើយតែតួការវិវត្តមួយទៀតក្រៅពីផ្ដល់សម្ភារៈឲ្យកូនសិក្សាខ្ញុំឧទាហរណ៍មួយណាខ្ញុំសង្កេតឃើញកូនខ្ញុំធម្មតាកូនប្រុសពៅខ្ញុំគាត់ទៅរៀនអញ្ចឹងត្រូវប្តីខ្ញុំអ្នកជូនឬក៏ខ្ញុំអ្នកជូនហើយទៅទទួលអញ្ចឹងដែរចាប៉ុន្តែថ្ងៃមួយពេលដែលខ្ញុំទៅយកម្នាក់ឯងខ្ញុំសង្កេតឃើញមុខគាត់គាត់រៀងញញឹមដែរតែមិនសូវឆ្វាចទេតែខ្ញុំទៅយកទាំងពីរអ្នកប្តីប្រពន្ធគាត់ញញឹមឡើងឆ្វាចហើយបង្ហាញពីដូចថាក្តីពេញចិត្តចាអញ្ចឹងតាមរយៈតែការសកម្មភាពសាមញ្ញប្រចាំថ្ងៃនេះដែលធ្វើឲ្យយើងអាចបង្កើនគេហៅភាពជិតស្និទ្ធនៅក្នុងគ្រួសារក្តីស្រឡាញ់ឲ្យគ្នាទៅវិញទៅមកអាហ្នឹងយើងនិយាយអំពីគោលការណ៍តកតងរស់រានអភិវឌ្ឍណាហើយដែលឡែកតកតងជាមួយនឹងគោលការណ៍ការចូលរួមដូចខ្ញុំបញ្ជាក់ជូនអញ្ចឹងគឺសំខាន់ណាស់គឺផ្ដល់ឱកាសឲ្យកុមារគាត់ចូលរួមផ្ដល់ជាមតិយោបល់ថាតើបញ្ហានឹងគ្រួសារហ្នឹងព្រោះយើងជាសមាជិកគ្រួសារទាំងអស់គ្នាអញ្ចឹងយើងមិនអាចថាក្មេងៗអត់ដឹងទេក្មេងៗបាច់ត្រូវការចូលរួមទេអត់ចាបងតែពិតពួកគាត់នឹងចូលរួមចំណែកច្រើនចាគាត់អាចនឹងមានជាយោបល់ល្អឲ្យយើងអញ្ចឹងណាព្រោះការសម្រេចចិត្តចុងក្រោយអាចនឹងប៉ះពាល់ទៅដល់ពួកគាត់អញ្ចឹងយើងត្រូវតែឲ្យគាត់ចូលរួមហើយឲ្យគាត់នឹងឯកភាពមានការឯកភាពរួមគ្នាមួយជាមួយនឹងសេចក្តីសម្រេចចិត្តហ្នឹងចាហើយចុងក្រោយតកតងជាមួយនឹងគោលការណ៍ចាអញ្ចឹងអាហ្នឹងគឺជាចែកម្លែងឧទាហរណ៍ជាក់ស្ដែងណាហើយខ្ញុំជឿថាឪពុកម្ដាយខ្មែរយើងមួយចំនួនគាត់បានធ្វើច្រើនណាស់ហើយគាត់អត់បានដឹងថាហ្នឹងនៅក្នុងកម្រិតគោលការណ៍ណាសិទ្ធិណាអីគាត់អត់ដឹងទេណាប៉ុន្តែគាត់អនុវត្តបានច្រើនហើយដែរបាទអរគុណមែនទែនបងនៅពេលដែលបងកល្យានមានប្រសាសន៍ពាក់ព័ន្ធជាមួយនឹងគោលការណ៍ទី18និយាយអំពីកាតព្វកិច្ចរបស់អាណាព្យាបាលឬក៏មេដាបេដាខ្មែរយើងពាក្យនេះបរិះកាតព្វកិច្ចកិច្ចការដែលមិនអាចខានបានត្រូវតែធ្វើអញ្ចឹងសម្រាប់បងវិញនៅក្នុងនាមជា professional ផងអនុវត្តការងារប្រចាំថ្ងៃផងហើយមកដល់ផ្ទះវិញជាអាណាព្យាបាលទៀតពេលខ្លះសម្ពាធការងារនៅខាងក្រៅវាអាចធ្វើឲ្យយើងបោះបង់កាតព្វកិច្ចថាមិនបាច់និយាយល្អមួយកូនទេវាយកូនក៏បានជេរកូនក៏បានអាចមានអញ្ចឹងទេទី1ទី2បើមិនមានអញ្ចឹងពីព្រោះធម្មតាយើងមនុស្សមិនមែនរ៉ូបូតទេយើងមានអារម្មណ៍យើងមានបេះដូងជួនកាលទៅកន្លែងការងារខាងក្រៅវាមានសម្ពាធខ្លាំងប៉ុន្តែតើបង balance ធ្វើឲ្យមានតុល្យភាពរបៀបណាដើម្បីឲ្យប្រកាសថានៅក្នុងផ្ទះរបស់បងក៏ផ្ដល់នៅភាពកក់ក្ដៅផ្ដល់នៅសុខុមាលភាពផ្ដល់នៅសុវត្ថិភាពជូនដល់កូនរបស់បងដែរអូខេបាទសម្រាប់បងនិយាយទៅពេលបងមានប្រសាសន៍អញ្ចឹងតែបានយើងនឹងថាអីដែលយើងធ្លាប់ធ្វើហ្នឹងណាវាចូលទៅក្នុងលក្ខខណ្ឌទីម៉ានហ្នឹងតែក៏ពិតជាអីដែលយើងអនុវត្តកន្លងមកអញ្ចឹងបើសម្រាប់បងនិយាយទៅវាមាន process ជាច្រើនដែលវា save បងពីការធ្វើខុសហ្នឹងហើយអញ្ចឹងមើលការណែនាំអីមួយចំនួនអញ្ចឹងទៅអញ្ចឹងតែងតែប្រាប់ខ្លួនឯងថាតម្លាក់សម្ពាធនៅមុខផ្ទះទៅបាទចាឬក៏មុនឡើងឡានជួបកូនអញ្ចឹងបើបងទៅយកកូនអញ្ចឹងណាចាហើយប្តីក៏រំលឹកគាត់ដូចគ្នាដែរអញ្ចឹងគឺគ្រប់ពេលនិយាយទៅបងចំណាំមើលគ្រប់ពេលគឺពេលដែលចូលដល់ក្នុងផ្ទះពឹបកូនគេនាំរឿងសប្បាយឲ្យយើងមុនអញ្ចឹងណាឬក៏ពេលគេរត់ឡើងឡានចូលពេលយើងទៅយកគេពឹបយើងឃើញតែទឹកមុខគេយើងភ្លេចអា stress នឹងបាត់ហើយអញ្ចឹងណាចាប៉ុន្តែបើសិនជាហេតុការណ៍ហ្នឹងវាពឹបភ្លាមកើតឡើងក្នុងផ្ទះហ្នឹងហ្មងឬក៏អារម្មណ៍យើងប្រែប្រួលឬក៏មាន message មានអីចូលមកការងារអីមកពឹបភ្លាមអីដែលបងតែងតែធ្វើហ្នឹងគឺបងតែងតែរំលឹកខ្លួនឯងណា
ថ្ងៃរំលឹកខ្លួនឯងប្រាប់ថាកូនអត់ពាក់ព័ន្ធទេអ្នកផ្ទះអត់ពាក់ព័ន្ធទេបើមិនអញ្ចឹងទេនៅដំណាក់កាលដែលបងទុនខ្សោយមែនទេអាចជួយខ្លួនឯងបានបងមានម៉ូមួយនៅក្នុងផ្ទះម៉ូមួយជួយគ្នាព្រោះហ្នឹងបងដោះស្រាយបញ្ហាមួយប្តីតាមរយៈអញ្ចឹងដែរអញ្ចឹងគឺប្រាប់ថាបើសិនជាខ្ញុំអត់អាចគ្រប់គ្រងខ្លួនឯងបានហើយវាចង់ឡើងហើយណាថ្ងៃអញ្ចឹងខ្ញុំសញ្ញោថាកុំកូនណាឈប់កន្លែងហ្នឹងជ្រុងមួយហ្នឹងម៉ាក់អារម្មណ៍កំពុងតែមិនល្អហើយកូនជួយម៉ាក់បានអត់អញ្ចឹងយើងប្រើភាសាសុំជំនួយពីគាត់វិញដោយសារហ្នឹងបងប្រើវាបានផលមួយប្តីប្អូនបងអញ្ចឹងយើងក៏យកអាហ្នឹងមក apply ក្នុងផ្ទះចាឲ្យតែមានអារម្មណ៍ថាឡើងសម្ពាធឬក៏ពេលដែលកូនគាត់ចាប់ផ្ដើមវល់ក្លុកគ្នាដូចគ្នាយើងក៏ប្រាប់ថាអូនប៉ុណ្នេះបានហើយណាអូនប៉ុណ្នេះបានហើយប៉ុណ្នេះអញ្ចឹងទៅគឺក្នុងគ្រួសារបងយើងដាក់ម៉ូគ្នា set limit ជួយគ្នាទៅវិញទៅមកបានចាប៉ុន្តែក៏វាមានផ្ទុះម្ដងម្កាលទៅដែរប៉ុន្តែគាត់ថាវាផ្ទុះពឹបយើងរងាប់គ្នាភ្លាមបានដោយសារមានម្នាក់គឺគាត់ដឹងចាមានក្នុងចំណោមអ្នកក្រៅសាច់រឿងហ្នឹងគឺគាត់ដឹងបើសិនណាបងប្តីពូនបងកំពុងប្រទៀងបន្ទងគ្នាហើយកូនរំលឹកហ่ะចឹងណាឬក៏កូនគ្នាគេយើងរំលឹកគេចឹងនិយាយទៅយើងមានអ្នកដែលដឹងអាចច្បាប់ទម្លាប់នៅក្នុងគ្រួសារអញ្ចឹង That's beautiful បងអរគុណបងនៅពេលដែលបងធារីនិយាយអំពីកាតព្វកិច្ចឪពុកម្ដាយដែលអាចធ្វើបានណាហើយជាមួយនឹងកូនគាត់ខ្ញុំនឹកឃើញហួសពីឪពុកម្ដាយមួយទៀតគឺរឿងគ្រូពីព្រោះមែនទេទៅក្មេងៗនៅមួយឪពុកម្ដាយយ៉ាងច្រើនដល់ថ្នាក់ទីដល់អាយុ6ឆ្នាំ5ឆ្នាំ6ឆ្នាំទៅដល់សាលាបាត់ចាអញ្ចឹងគាត់ក៏ជាអ្នកមានឥទ្ធិពលសឹងតែប្រហែលជាអាចធំជាងឪពុកម្ដាយនៅពេលខ្លះពីព្រោះគាត់ចំណាយពេលយ៉ាងហោចណាស់ក៏4ទៅ8ម៉ោងនៅសាលាជាមួយនឹងលោកគ្រូអ្នកគ្រូបាត់ទៅហើយបន្ទាប់មកដល់ផ្ទះជួបឪពុកម្ដាយបានទៅគាត់គេងបាត់តើឪពុកម្ដាយនិងគ្រូបង្រៀនគួរធ្វើយ៉ាងដូចម្ដេចក្នុងការធ្វើការងារជាមួយគ្នាពីព្រោះខ្ញុំឃើញប្រហែលជាការសង្កេតរបស់ខ្ញុំដោយផ្ទាល់ដែលគ្មាន data សម្រាប់ backup ទេក៏ប៉ុន្តែខ្ញុំឃើញថាភាពស៊ីសង្វាក់គ្នារវាងគ្រូនិងឪពុកម្ដាយនៅមានកម្រិតដែរអញ្ចឹងតើគាត់គួរធ្វើយ៉ាងដូចម្ដេចដើម្បីឲ្យការសហការរវាងពួកគាត់នឹងអាចបណ្ដុះបណ្ដាលធនធានមនុស្សដែលបងមានប្រសាសន៍ពីខាងដើមថាជាមូលធនមនុស្សនឹងឯងចាអរគុណច្រើនតាក់ទងជាមួយនឹងទិន្នន័យដែល UNICEF យើងបានធ្វើការស្រាវជ្រាវបានឆ្នាំ2013ក៏ហ្នឹងគេឃើញថាអំពើហិង្សាផ្នែកផ្លូវកាយផ្លូវចិត្តហ្នឹងគឺជាង 50% កើតឡើងចំពោះកុមារណាមានន័យថាក្មេង2នាក់ម្នាក់មាន50%ទាំងកាយទាំងចិត្តហ៎បងចាទាំងកាយទាំងចិត្តបានជាង 50% ហើយក្នុងនោះគេរកឃើញថាកើតឡើងនៅផ្ទះដែលអ្នកប្រពន្ធភាគច្រើនជាម្ដាយបានចាម្ដាយគាត់វាយណាត់ថ្នាក់ចាម្ដាយគាត់វាយគាត់ស្ដីបន្ទោសណាដោយឡែកក្នុងសាលារៀនគេឃើញមានកើតឡើងអញ្ចឹងដូចគ្នាគឺគ្រូហើយភាគច្រើនពើហិង្សាផ្លូវកាយគឺគ្រូបុរសគាត់អ្នកប្រពន្ធគាត់វាយលើសិស្សណាក្នុងទិន្នន័យហ្នឹងគឺគេបង្ហាញអញ្ចឹងអញ្ចឹងបើសិនជាយើងនិយាយអំពីការអប់រំបែបហិង្សាហើយការអប់រំបែបវិជ្ជមានអញ្ចឹងទាំងនៅសាលាទាំងនៅគ្រួសារវាត្រូវឲ្យ consistent គ្នាចាអញ្ចឹងយើងឃើញថាការស្រាវជ្រាវ2013ហ្នឹងគឺឃើញការអប់រំហិង្សាមានទាំងក្នុងសាលាផងមាននៅក្នុងផ្ទះផងឃើញទិន្នន័យវាមានកម្រិតខ្ពស់បាទចាអញ្ចឹងដោយឡែកបើសិនជាយើងចង់អនុវត្តសិទ្ធិកុមារហ្នឹងមិនមែនអនុវត្តតែឪពុកម្ដាយទេចាគួរតែត្រូវតែអនុវត្តនៅក្នុងសាលារៀនសហគមន៍ដូចគ្នាព្រោះនៅក្នុងសិទ្ធិកុមារនៅក្នុងអនុសញ្ញាសិទ្ធិកុមារហ្នឹងគេមិននិយាយតែកាតព្វកិច្ចរបស់ម្ដាយឪពុកទេគេនិយាយពីតួនាទីទំនួលខុសត្រូវនិងកាតព្វកិច្ចរបស់អ្នកជាប់កាតព្វកិច្ចពេលដែលយើងនិយាយពាក្យអ្នកជាប់កាតព្វកិច្ចមានណាគេខ្លះដឹងទេមានតកតងជាមួយនឹងរដ្ឋាភិបាលមានតកតងជាមួយនឹងវិស័យអប់រំចាអ្នកផ្ដល់សេវាផ្សេងដូចសាលារៀនដូចខាងសុខភាពចាដូចអីអញ្ចឹងគឺសិតតែជាអ្នកមានកាតព្វកិច្ចពាក់ព័ន្ធទាំងអស់ហើយក្នុងនោះរួមទាំងអង្គការជាតិអន្តរជាតិដែលគាត់ត្រូវតែចូលរួមគ្នាធានាថាសិទ្ធិកុមារត្រូវបានអនុវត្តបានពេញលេញបាទអញ្ចឹងអាហ្នឹងក៏ត្រូវតែអនុវត្តទៅដល់តុលាក៏ដល់សហគមន៍ផងដែរបាទអញ្ចឹងនិយាយអំពីការអនុវត្តវិជ្ជមានវិញគ្រួសារមួយដែលគាត់មានបែបអប់រំបែបវិជ្ជមានស្រាប់តែគាត់ទៅដល់សាលាគ្រូប្រើហិង្សាក្មេងវាចាប់ផ្ដើមមានអារម្មណ៍ថា confused អាណាមួយដែលជារឿងត្រឹមត្រូវវាយត្រឹមត្រូវឬក៏ពាក្យត្រឹមត្រូវប៉ុន្តែបើសួរគាត់ច្បាស់ជាជ្រើសរើសយកការទទួលបាននៅអប់រំបែបវិជ្ជមានហើយគាត់លេងទៅរៀនហើយគ្រូនឹងវាយគាត់ជប់ទៅហើយគាត់បោះបង់ការសិក្សាគាត់សុខចិត្តមកនៅជាមួយគ្រួសារបានអញ្ចឹងសំខាន់ណាស់ដែលយើងត្រូវប្រកាសថាគ្រូគាត់យល់ដឹងយើងជាឪពុកម្ដាយគាត់យល់ដឹងអញ្ចឹងអនុវត្តសិទ្ធិវាស្របគ្នាហើយវានឹងបានទទួលបានជោគជ័យបានហើយយើងដឹងហើយថាដូចនិយាយមិញអញ្ចឹងថាក្មេងគាត់នៅសាលាច្រើនចង់ច្រើនជាងនៅផ្ទះទៀតពេលដែលគាត់ចូលវ័យចូលរៀនណាចាអញ្ចឹងមិត្តភ័ក្តិទាំងអីហ្នឹងគឺគាត់ជាអ្នកដែលនៅជុំវិញកុមារទាំងអស់អ
ចឹងគាត់ដើរតួនាទីសំខាន់ក្នុងការជួយគ្រប់គ្រងគាត់ចាហើយបើសិនជាការប្រើវិធីសាស្ត្រហិង្សានៃការអប់រំកូនវិញគឺអត្រានៃបោះបង់ការសិក្សាក៏មានការកើនឡើងដែរចាអញ្ចឹងយើងត្រូវប្រកាសថាទាំងគ្រូទាំងឪពុកម្ដាយគឺត្រូវតែអនុវត្តតាក់ទងជាមួយនឹងវិធីសាស្ត្របែបសិទ្ធិកុមារហ្នឹងឲ្យវាមានភាពស្របគ្នាបាទបងចាអញ្ចឹងដែលយើងអាចនឹងប្រសើរឡើងអនុវត្តនឹងរឹតតែប្រសើរឡើងអញ្ចឹងណាចាចង់សួរបងបន្តិចដែរបាទបងចង់សួររឿងការប្រើប្រាស់ភាសាបងចាព្រោះដោយសារតែខ្ញុំចំណាំឃើញលោកគ្រូអ្នកគ្រូមួយចំនួនការប្រើប្រាស់ភាសាទៅលើក្មេងៗណាអាហ្នឹងវាពាក់ព័ន្ធជ្រុងណានៃសិទ្ធិបងភាសាមិនភាសាចាភាសាមិនសមរម្យដល់ថ្នាក់ជេរប្រមាណអីចឹងដូចជាភាសាដែលខ្ញុំឮផ្ទាល់ហ្នឹងខ្លួនឯងថ្លង់ថ្លង់ឯងអត់មាត់និយាយចាសម្រាប់ខ្ញុំមានអារម្មណ៍ថាវាធ្ងន់ចាតែមួយចំនួនគាត់គិតថាវាអត់អីទេចាហើយភាសាមួយទៀតមឹងជេរហែងអានេះអានោះចាឬក៏ប្រមាថអីចឹងណាបងអាហ្នឹងមិនវិញបាទខ្ញុំអាចជួយ confirm មួយបងធារីថាសូម្បីកាលខ្ញុំនៅរៀននៅខ្មែរបងគ្រូជេររហូតដល់ខ្ញុំឈប់ទៅរៀនខ្ញុំចូលសាលាហ្មងរហូតដល់ម៉ាក់កណ្ដឹងធ្វើការនៅសៀមរាបរហូតដល់ម៉ាក់បកមកវិញហើយចរចាដូរសាលាខ្ញុំថាខ្ញុំមិនទៅរៀនទេបើគ្រូខ្ញុំជេរខ្ញុំអញ្ចឹងខ្ញុំនឹងធំទៅជាមនុស្សដែលជេរគេជេរឯងដែរអញ្ចឹងខ្ញុំអត់ទៅរៀនទេអញ្ចឹងក៏សុខចិត្តលក់ដីបងលក់ដីដើម្បីឲ្យកូនទៅរៀនពេលណាមានលុយទេនេះគឺជាហេតុផលក៏ជាអ្វីដែលខ្ញុំធ្លាប់ជួបប្រទេសពិតនៅពេលដែលបងធារីមានប្រសាសន៍មិញដែលឡែកខ្ញុំអ្នកកាន់កម្មវិធីជាមួយនឹងខាងអប់រំដែរអនុវត្តកម្មវិធីការអប់រំបែបវិជ្ជមាននៅក្នុងសាលារៀនណាចាអញ្ចឹងយើងឃើញពីតាមការរកឃើញពីលទ្ធផលការស្រាវជ្រាវយើងឃើញណាថាវាមានការឡើងហើយតាក់ទងជាមួយនឹងកម្មវិធីសិក្សាក៏គេបញ្ចូលរឿងសិទ្ធិកុមារឲ្យកុមារខ្លួនឯងហ្នឹងគាត់ដឹងបាទមានកុមារខ្លះគាត់អត់បានយល់ដឹងគាត់ដឹងថាគេធ្វើអញ្ចឹងគឺរឿងខុសឆ្គងឯងគាត់យល់ថាអូគ្រូឬអីមានសិទ្ធិធ្វើអញ្ចឹងណាចាអញ្ចឹងមិនឥឡូវគេយល់ណាហើយកូនខ្ញុំអីសួរមកសិទ្ធិកុមារអីចេះទាំងអស់ចាហើយវាខ្ញុំចេះសួរកូនខ្ញុំលេងថាចុះម៉ាក់មិនដែរអនុវត្តសិទ្ធិកុមារមិនដែរកូនកម្រិតប៉ុន្មាន កូនឲ្យមើលលេខ1ដល់9អីចឹងណាកូនប្រពៃខ្ញុំថាអូបានលេខ8កន្លះចិត្ត9ហ្នឹងម៉ាក់ចាអញ្ចឹងសំខាន់ណាស់ដែលកុមារខ្លួនឯងក៏ត្រូវដឹងថាពេលណាមានន័យថាស្អីទៅដែលគេធ្វើបាបឬក៏អីគាត់ត្រូវការជំនួយអីចឹងគាត់និយាយជាមួយអ្នកដែលគាត់ទុកចិត្តអាចម្ដាយអីចឹងណាចាព្រោះយើងនិយាយពីគ្រូបង្រៀនយើងមិនអាចនិយាយម៉ៅទាំងអស់ទេវាមានគ្រូជាលក្ខណៈបុគ្គលដែរណាចាដែលគាត់រងគេហៅសម្ពាធផ្លូវចិត្តរបួសផ្លូវចិត្តពីណាពីណីមកពីអីចឹងគាត់ជះមកលើកូនសិស្សឬអីចឹងប៉ុន្តែក៏មានគ្រូគេរៀងល្អណាហើយដោយឡែកឥឡូវហ្នឹងគឺគ្រូហ្នឹងត្រូវបានមានការប្រដដាលហើយគេបញ្ចូលក្រុមគេហៅក្រុមប្រតិបត្តិរបស់គ្រូចាក្រុមសិលធម៌គ្រូបង្រៀនច្រើនមិនមែនដល់អ្វីបានគេហៅខុសហើយការប្រើពាក្យមិនសមរម្យឯហ្នឹងក៏ជាទម្រង់មួយនៃការអំពើហិង្សាផ្លូវចិត្តដែលធ្វើឲ្យក្មេងហ្នឹងប៉ះពាល់ផ្លូវចិត្តធ្ងន់ធ្ងរចាហើយជាពិសេសតើតើជាមួយនឹងខ្ញុំលើកឧទាហរណ៍ដូចគ្នាពិការអញ្ចឹងណាចាប្រើពាក្យមិនសមរម្យណាទៅលើគ្នាជាអ្នកពិការមិនមែនថាយើងពិការនេះមិនពិការក៏ដោយតែប្រើពាក្យអស់ហ្នឹងវាធ្វើឲ្យប៉ះពាល់ផ្លូវចិត្តយើងចាបងដូចឧទាហរណ៍អូនមួយវិញអញ្ចឹងយើងសុកបោះបង់ការសិក្សាដោយសារពាក្យមូលីអស់ហ្នឹងចាអញ្ចឹងអាហ្នឹងបាត់បង់នៅឱកាសរបស់កុមារបាត់ហើយអញ្ចឹងយើងអត់ត្រូវឲ្យមានសកម្មភាពបែបហ្នឹងទេបាទបងអញ្ចឹងអ្វីដែលខ្ញុំលើកទឹកចិត្តពេលដែលកូនគាត់ជ្រើសរើសនិយាយជាមួយឪពុកម្ដាយពីបញ្ហាហ្នឹងយើងជាឪពុកម្ដាយត្រូវស្ដាប់គាត់ហើយជួយគាត់ពីណាគេនិយាយអញ្ចឹងឲ្យកូនគ្រូតែឥឡូវកូនគិតថាអ្វីដែលមកអាចរួមជួយកូនបានមកអាចទៅនិយាយជាមួយលោកគ្រូហ្នឹងអាចទៅនិយាយជាមួយលោកនាយកចាដើម្បីយើងកែសម្រួលដើម្បីធ្វើម៉េចឲ្យលោកនាយកគាត់ផ្លាស់ប្ដូរអរិយាប័ត្រជួនកាលគាត់មិនមែនធ្វើជាមួយកូនយើងគាត់ធ្វើជាមួយក្មេងៗផ្សេងទៀតច្រើនទៀតអញ្ចឹងវាត្រូវតែមានរកដំណោះស្រាយអញ្ចឹងយើងត្រូវតែចូលរួមផ្ដល់មតិចលប់ទៅដល់គ្រូបង្រៀនដល់សាលារៀនហ្នឹងដើម្បីកែសម្រួលគ្រូនឹងទៀតសោតក៏ត្រូវតែជជែកគ្នាជាមួយនឹងគណៈគ្រប់គ្រងដើម្បីយើងដោះស្រាយបញ្ហាហ្នឹងអត់អាចទុកឲ្យបញ្ហាហ្នឹងទេបើមិនយើងដកកូនយើងចេញពីសាលាហ្នឹងយើងរួចខ្លួនតែក្មេងៗផ្សេងទៀតអញ្ចឹងយើងអត់អាចបង្ងើយកន្តើយយើងត្រូវតែចូលរួមទាំងអស់គ្នាហើយសំខាន់ណាស់បើយើងជាពុកម្ដាយយើងយល់អាហ្នឹងយើងអាចជួយបានចុះបើពុកម៉ែគ្នាអត់យល់អញ្ចឹងគ្នារត់តែមានបញ្ហានឹងបន្ថែមទៀតណាបាទបងនិយាយពីភាពមិនយល់វិញម្ដងពេលដែលបងបានស្ដាប់អ្វីដែលបងកល្យានមានប្រសាសន៍ពីខាងដើមមកតើតើជាមួយនឹងសិទ្ធិតើតើមួយការអនុវត្តសម្រាប់បងនៅក្នុងសហគមន៍របស់បងអ្នកដែលបងធ្លាប់ចូលរួមជាមួយបងគិតថាតើពុកម្ដាយគាត់អាចនឹង overlook បាននេះហាគាត់អត់បានចាប់អារម្មណ៍នៅក្នុងកន្លែងណាខ្លះតាក់ទងជាមួយនឹងសិទ្ធិកុមារជាពិសេសគឺសម្រាប់កូនរបស់គាត់បងបើសម្រាប់បងផ្ទាល់បងគិតថាមួយក្នុងហ្នឹងគឺសិទ្ធិក្នុងការបញ្ចេញមតិ
ចាឪពុកម្ដាយភាគច្រើនគាត់ចេះគិតថាក្មេងអត់ដឹងអីភាសាបុរាណមកពីនាយណាក្មេងដឹងអីមិនបាច់សួរនាំអីទេអញ្ចឹងណាតែសម្រាប់បងគិតអញ្ចឹងទេសម្រាប់បងគឺនៅក្នុងគ្រួសារគឺយើងតែងតែលើកទឹកចិត្តឲ្យកូននិយាយដូចមានរឿងកំប្លែងគេថាអីគេម៉ែខំបរៀនកូនឲ្យនិយាយតាំងពីតូចមករហូតដល់ធំសម្រាប់ការហើយប្រពន្ធបិទមាត់លេងឲ្យនិយាយហ្នឹងណាតែអីដែលបងមើលឃើញនៅក្នុងសហគមន៍គឺភាគច្រើនពួកគាត់ទទួលស្គាល់ថាអត់សូវបានខ្វល់ពីអារម្មណ៍របស់កូនអត់សូវបានខ្វល់ដូចបងមានប្រសាសន៍មិញអញ្ចឹងថាធ្វើម្ហូបកប់ចិត្តតែប្តីណាចាសួរតែមនុស្សធំលេខចិត្តកូនក្មេងតែពេលយើងមើលអារម្មណ៍ពេលយើងនៅក្មេងពេលយើងមើលកូនអត់ទៅយើងចិត្តផ្ចង់ម្ហូបកូនណាចាអត់ដឹងថាពេលវេលាណាមួយដែលម្ដាយភ្លេចខ្វល់ពីកូនអូពេលណាកូនធំទៅតែពេលកូននៅកូនងាយយើងត្រៀមអាហារបំពន់អីអាណាណីគ្រប់ធឺសម្រាំងតាំងពីកដាស់ជូតមាត់ទៀតអញ្ចឹងណាតែដល់ពេលកូនធំយើងអត់ដឹងថាហេតុការម្នាក់វាខុសគ្នា process អីដែលធ្វើឲ្យគាត់អត់ខ្វល់ពីកូនអញ្ចឹងនៅក្នុងសហគមន៍បងឃើញភាគច្រើនគឺអត់ខ្វល់ពីអារម្មណ៍កូនហើយអត់ដែលបានសួរយោបល់កូនហើយបើសិនជាអីដែលបងខ្វល់ហ្នឹងបងខ្វល់រឿងការលេងលះគ្នាដល់ពេលអញ្ចឹងបងតែសួរពួកគាត់ថាតែសួរកូនអត់ថាកូនចង់ឲ្យពួកយើងលេងលះហ្នឹងអញ្ចឹងណាអញ្ចឹងភាគច្រើនអីដែលគាត់ឆ្លើយមកវិញគាត់ថាបើបន្តរស់នៅស្ថានភាពហ្នឹងអាចធ្វើឲ្យគាត់អត់រស់ទេគាត់ចង់និយាយអញ្ចឹងណាចាប៉ុន្តែចង់សួរថាចុះកូនគេមានយោបល់មិនគេគិតមិនអញ្ចឹងណាហើយភាគច្រើនបងឃើញក្មេងឥឡូវតសារក្មេងឥឡូវមានន័យថាក្មេងភាគច្រើនឥឡូវធំជាងអាយុគាត់ដល់ថ្នាក់ថារងសម្ពាធជំនួសពុកម្ដាយពេលខ្លះគាត់ឃើញសារភាពវាពិបាកពេលគាត់ថាអត់អីតាមចិត្តម៉ាក់អត់អីតាមចិត្តប៉ាប៉ុន្តែខាងក្នុងខ្លួនគាត់ហ្នឹងគឺបើជាកូនគ្រប់គ្នាក្នុងនាមបងជាកូនបងនឹងមិនរើសផ្លូវហ្នឹងទេបើមានដំណោះស្រាយគឺបងនឹងនិយាយដល់ចង់ហានិយាយតតែបានដំណោះស្រាយល្អអញ្ចឹងណានឹងអញ្ចឹងបងឃើញថាខ្លះកន្លែងហ្នឹងអត់មើលរំលងអារម្មណ៍របស់កូនមើលរំលងអាសំឡេងរបស់កូនហើយបើបងរៀនច្រើនពីកូនវិញណាពេលខ្លះយើងចេះគាត់ថាគ្មានអត់ដឹងអីតែក៏ពិតអត់ទេយើងរៀនពីកូនវិញទេសូម្បីតែរបៀបនិយាយជាមួយគ្នាគេហ្នឹងក៏យើងរៀនពីគេដែរគេនឹងប្រាប់យើងមកវិញថានេះអូនចង់ឲ្យម៉ាក់និយាយចាហើយក្នុងស្ថានភាពអូនធ្វើខុសចាម៉ាក់គួរតែធ្វើចាអញ្ចឹងកូនប្រាប់យើងវិញដល់ពេលអញ្ចឹងយើងមានអារម្មណ៍ថាអូយល្អដែលគេអាចនិយាយពីអីដែលគេចង់បានយើងជាម្ដាយដែលយើងអត់ដឹងយើងដឹងបានហ្នឹងហើយអញ្ចឹងបងគិតថាបើប៉ាម៉ាក់ទាំងអស់ក៏មើលរំលងកន្លែងហ្នឹងណាចាពេលខ្លះកូនគេប្រាប់ពីអីដែលគេចង់បានយើងស្រួលវិញរាល់ថ្ងៃហ្នឹងណាតែគេអត់ប្រាប់ទៅយើងរៀងពិបាករាវបានពេលបងមានប្រសាសន៍ហ្នឹងវាធ្វើឲ្យខ្ញុំចង់ដាក់ជាឧទាហរណ៍មួយជួយបងទាំងពីរ debate គ្នាបន្តិចឬក៏ផ្ដល់មតិពីជ្រុងម្នាក់បន្តិចពេលដែលយើងនិយាយអំពីការសួរយោបល់ពីកូនអីផ្សេងហ្នឹងជាទូទៅខ្ញុំនឹងថាឪពុកម្ដាយជំនាន់ថ្មីនេះព្រោះខ្ញុំអត់ជឿឪពុកម្ដាយគេអត់ដឹងទេប៉ុន្តែការខ្ញុំនៅក្មេងម៉ាក់ខ្ញុំឬក៏ជំនាន់ម៉ាក់យាយខ្ញុំទៀតខ្ញុំគិតថាវប្បធម៌ដែលយើងមើលរឿងទុំទាវនំមិនធំជាងនាលឪពុកម្ដាយធំជាងកូនមានសិទ្ធតវ៉ាខ្ញុំពីក្មេងជាងកាលត្រូវដែរហ្នឹងបើពេលដែលគេថាតវ៉ាឬក៏យើងអត់យល់ស្របយើងឲ្យយោបល់ទៅគាត់ថាយើងរឹងក្បាលជជែកអីចឹងណាតើមកដល់មកនេះយើងធ្វើដូចម្ដេចដើម្បីឪពុកម្ដាយគាត់ព្រមទទួលស្គាល់ដែរឬក៏គាត់អាចបើកចំហចិត្តខ្លះដែរថា yes we should listen យើងអាចស្ដាប់កូនយើងបានយើងអាចបើកចំហស្ដាប់កូនយើងមិនបានន័យថាយើងតូចជាងកូនយើងទេនៅសាលានេះគ្នាបើស្ដាប់កូនសិស្សមិនបានន័យគ្រូល្ងងជាងសិស្សទេប៉ុន្តែគ្រូតាមពិតមានសេចក្តីថ្លៃថ្នូរជាងសិស្សដែលគាត់អាចស្ដាប់បានតើធ្វើម៉េចដើម្បីគាត់អាច overcome ជំនះអា mental embedded value នឹងមួយជាគុណតម្លៃមួយដែលខ្មែរយើងពិចារណាពីមុនមកហ្នឹងអាចធ្លាប់គិតអញ្ចឹងហ៎បងចាអញ្ចឹងសម្រាប់ខ្ញុំគិតថានិយាយពីអាហ្នឹងគេហៅ perception របស់មនុស្សគាត់គិតថាឲ្យកូនព្រោះឪពុកម្ដាយយើងមិនសំដៅទៅលើឪពុកម្ដាយទាំងអស់សិតតែមានចំណេះដឹងរៀនបានខ្ពស់បញ្ញាអីអត់ទេចាអញ្ចឹងបើសិនយើងសម័យមើលឪពុកម្ដាយគ្នានៅតាមជនបទអីចឹងណាវាតាមកម្រិតស្ថានភាពជីវភាពអញ្ចឹងឯងហើយគ្រាន់តែថាដូចខ្ញុំបញ្ជាក់ជូនអញ្ចឹងមិនប្រកាសថាគ្រប់ឪពុកម្ដាយទាំងអស់ទេដែលគាត់មាន perception បែបនោះណាចាមានឪពុកម្ដាយមួយចំនួនក៏គាត់បើកទូលាយដូចនេះឧទាហរណ៍បងសុធារីមួយណាគាត់ធ្វើបានល្អណាចាអញ្ចឹងខ្ញុំចង់ឲ្យដកនៅ perception ដែលគាត់យល់ច្រឡំថាការឲ្យកូននិយាយឬក៏ផ្ដល់មតិមកឪពុកម្ដាយហ្នឹងក្នុងគ្រួសារហ្នឹងឪពុកម្ដាយហ្នឹងគាត់បាត់បង់អំណាចគ្រប់គ្រងគ្រួសារឬក៏និយាយស្ដាប់គ្នាលែងបានឬក៏គាត់នឹងបាត់បង់ការគោរពអីមិនមែនទេផ្ទុយទៅវិញពេលដែលមានការចរចាជជែកផ្ដោះនៅគំនិតយោបល់គ្នាធ្វើឲ្យកូនហើយនឹងឪពុកម្ដាយហ្នឹងមានភាពទំនាក់ទំនងនេះល្អប្រសើរវាហាក់បីដូចជាគេហៅថាហៃអរណាំងរបាំងណាចារបាំងនឹងចេញអញ្ចឹងទៅធ្វើឲ្យគាត់អាចនឹងមើលគ្នាទៅវិញទៅមកហើយអាចស្គាល់ចិត្តគ្នាបានប្រសើរជាងនឹងទៀតហើយផ្ទុយទៅវិញកូនហ្នឹងគឺមានភាពទំនុកចិត្ត
កូននៅដូចរៀនហ្វឹកហាត់នៃការនិយាយអញ្ចឹងចាគាត់មានទំនុកចិត្តហើយគាត់ខ្លាយទៅជាមនុស្សដែលអាចនឹងស្ដាប់នៅហេតុផលបានទៀតចាអញ្ចឹងខ្ញុំគិតខុសវិញខ្ញុំគិតថាបើសិនជាយើងផ្ដល់ឱកាសហើយយើងរួមគ្នាអញ្ចេះពាក្យចាស់មួយគេនិយាយថាបុគ្គលក្បាលមួយគឺគំនិតវាខ្លីចាតែបុគ្គលក្បាលច្រើនគំនិតវាបានច្រើនចាអញ្ចឹងយើងមានកូនយើងក៏ជួយផ្ដល់ជាយោបល់ឲ្យយើងណាព្រោះយើងរឿងរ៉ាវខ្លះយើងអត់ដឹងអស់ទេចាហើយបើសិនជាកូនក្មេងៗដូចកូនខ្ញុំសម័យទំនើបនេះទៀតវាចេះអង់គ្លេសច្រើនវាយល់ព័ត៌មានច្រើនជាងយើងទៀតណោះចាអញ្ចឹងវាអាចប្រាប់យើងវិញតែស្ថានភាពឥឡូវចេះអីចឹងណាចាអញ្ចឹងយើងត្រូវតែបើកចិត្តឲ្យទូលាយហើយទទួលយកអ្វីដែលត្រឹមត្រូវយើងកុំយកអំណាចនេះយើងឯងជាម៉ែជាឪឯងមានសិទ្ធអីចឹងស្រេចអីអត់ទេប៉ុន្តែអ្វីដែលសំខាន់ពេលដែលយើងប្រមូលព័ត៌មាននឹងហើយឪពុកម្ដាយនឹងទេដែលជាអ្នកសម្រេចចិត្តដដែលនោះចាគាត់ថាយើងបានប្រមូលគំនិតច្រើនពីគ្រួសាររបស់យើងពីកូនរបស់យើងបាទហើយការសម្រេចចិត្តហ្នឹងយើងដាក់កណ្ដាលទៅហើយយើងអនុវត្តទាំងអស់គ្នាចាបើសិនជាយើងធ្វើអញ្ចឹងខ្ញុំគិតថាវាងាយស្រួលហើយកូនហ្នឹងក៏គាត់មានអារម្មណ៍ទំនុកចិត្តលើក្រោយគាត់នឹងចូលរួមមួយយើងទៀតបាទតែបើយើងអត់បានលើកទឹកចិត្តឲ្យគាត់ចូលរួមទេមានន័យថាគាត់គិតថាហ្នឹងមិនមែនជាទំនួលខុសត្រូវរបស់គាត់ទេអញ្ចឹងយើងនេះគិតខ្លួនឯងហើយយើងទៅបោះឲ្យគាត់ទំនួលខុសត្រូវប្រហែលជាពិបាកជាងហ្នឹងអញ្ចឹងបើសិនជាយើងសម្រេចយើងអីរួមគ្នាហើយកូនក៏គាត់មានទួនាទីទំនួលខុសត្រូវរបស់គ្នាដែរខ្ញុំលើកឧទាហរណ៍មួយសាមញ្ញតើតើរឿងយើងមានផែនការគ្រួសារបាទបងចាអញ្ចឹងយើងប្រាប់គាត់មកថាម៉ាក់មានទួនាទីធ្វើអីប៉ាមានទួនាទីធ្វើអីកូនមានទួនាទីធ្វើអីកូនក៏មានទួនាទីណាចាគឺរៀនប្រឹងរៀនណាចាមានអីកន្លែងណាដែលកូនតល់ឯណាប្រាប់ប៉ានិងម៉ាក់ជួយកូនរៀនអត់ចេះត្រូវការរៀនបន្ថែមត្រូវការម៉ាក់ជួយបង្រៀនអីថែមប្រាប់អញ្ចឹងសិតតែមានទួនាទីទាំងអស់តែបើយើងអត់ប្រាប់គាត់ទេយើងគិតថាឲ្យគាត់ទៅធ្វើខ្លួនឯងទៅអីទៅអាហ្នឹងវាដូចថាវារៀងអត់បានយល់ពីគ្នាអត់បានអីអញ្ចឹងគ្រួសារយើងមួយអាចដើរទៅមុខដល់យើងទាំងអស់នេះចូលរួមគ្នាអញ្ចឹងណាអញ្ចឹងសម្រាប់ខ្ញុំនៅតែឲ្យលើកទឹកចិត្តឲ្យដកចេញនៅអាការយល់ច្រឡំហ្នឹងហើយយើងបើកចិត្តឲ្យទូលាយហើយយើងទទួលយកចានៅអ្វីដែលគាត់បញ្ចេញមតិយោបល់ហ្នឹងទោះបីជាការបញ្ចេញមតិយោបល់របស់គាត់ហ្នឹងមិនមានត្រូវគ្រប់ជ្រុងជ្រោយទេព្រោះគាត់កុមារក្មេងប៉ុន្តែមួយចំណុចណាខ្លះដែលមានអត្ថប្រយោជន៍សម្រាប់គ្រួសារទាំងមូលហើយពួកគាត់ទៀតប៉ះពាល់ដល់គាត់យើងត្រូវតែស្ដាប់អ្វីដែលគាត់ផ្ដល់ជូនបាទបងបាទអរគុណមែនទែនបងជិះបងធារីវិញគួរធ្វើមិនដែរបងដើម្បីអាចchallenge that perception នឹងបានណាបាទបងឧទាហរណ៍មួយកូនខ្ញុំអាតូចជាងគេបងពេលចង់និយាយថាអញ្ចឹងអាធំយើងថាគាត់ចេះច្រើនហើយគាត់តែដល់ពេលអីដែលយើងភ្ញាក់ផ្អើលហ្នឹងណាគឺពេលដែលយើងនិយាយអីមួយគាត់ទៅ search Google ឥឡូវវាដល់ AI ទៀតចាពេលយើងនិយាយអីមួយគាត់ទៅ search គាត់ថានេះអូនមើល Google អត់ចឹងផងហ្នឹងអូនមើល ChatGPT អត់ចឹងផងហ្នឹងគេអត់និយាយដូចម៉ាក់ផងចាគេអត់និយាយដូចម៉ាក់ផងអញ្ចឹងពេលកន្លែងបងនិយាយថាអញ្ចឹងយើងលើកយោបល់កូនយើងយកមកជជែកគ្នាយើងច្បល់ចូលគ្នាទៅយើងរើសអាណាល្អអញ្ចឹងមានពេលមួយដែលខ្ញុំគៀងចង់និយាយថាខ្ញុំមានការសម្រេចចិត្តមួយហើយប៉ុន្តែយើងចង់ឲ្យគ្រួសារយើងវា open a culture ហ្នឹងវានៅតែបន្តអញ្ចឹងណាចឹងថាកូនគិតមិនបងណាគិតមិនវិលៀមគិតមិនកូនទី2ទី3ទី4អញ្ចឹងណាដល់ពេលហើយគេគិតអីក៏ដោយខ្ញុំនៅគៀងចូលក្នុងមកចូលខ្លះរបស់យើងដល់ពេលហើយគាត់ថាបាញ់និយាយឯម៉ាក់នៅតែគៀងចូលដដែលលើកណ្ដាលអញ្ចឹងដល់ពេលហ្នឹងយើងស្វាងមកតង់ទៀតមានអារម្មណ៍ថាអត់អាចអញ្ចឹងទេអញ្ចឹងណាបើយើងឲ្យគេបញ្ចេញយោបល់យើងត្រូវតែចាណាលើអាយោបល់របស់គេយើងដល់ពេលកូនដឹងហ្នឹងកូនដឹងថាអូនបញ្ចេញយោបល់មិនក៏ដោយម៉ាក់នៅគៀងចូលម៉ាក់ដដែលដល់ពេលកន្លែងហ្នឹងយើងស្វាងមកតង់ទៀតអញ្ចឹងយើងចាប់ដឹងថាអត់ទេកូនឥឡូវអត់បានទេអញ្ចឹងណាចាំមកដូចមាន content មួយបងនិយាយកូនយើងឯងប៉ុន្តែដូចកូនពិភពលោកអញ្ចឹងពួកអីគេទៅមើលនេះមើលនោះគេមើលដឹងហើយឥឡូវគេមើល clip អប់រំមួយចំនួនអញ្ចឹងគេដឹងថានេះម៉ាក់គេធ្វើចាប៉ាគេធ្វើចាហើយសារភាពនេះគេធ្វើចាគេមកប្រាប់យើងវិញចាដូចកូនបងអាធំ7 8 10ហ្នឹងពេលប្រាប់អីគាត់ចុចពុជមកប្រាប់យើងថាម៉ាក់អានេះមានតាបងនិយាយអីពីរឿងអីមួយចំនួនបងអ្នកជឿព្រះអញ្ចឹងណាយើងគាត់ថាក្នុងបៃបលគេអត់និយាយហ្នឹងគេយកអាហ្នឹងមកនិយាយមកយើងវិញអញ្ចឹងមិនថាពេលខ្លះយើងមានអារម្មណ៍ថាចូលដោយសារខ្ញុំធ្លាប់រងអាសម្ពាធថាប៉ាជំនាន់នៅតូចនិយាយអីទៅប៉ាអញ្ចឹងណាក៏អត់ស្ដាប់អញ្ចឹងមានអារម្មណ៍ថាអញ្ចឹងប៉ាឲ្យខ្ញុំទៅរៀនទៅអីបើឲ្យខ្ញុំទៅរៀនហើយមកវិញខ្ញុំចេះប៉ុណ្ណាក៏យកមកនិយាយប៉ាស្ដាប់ផងហ្នឹង
dạ dân thọ lộc miền Nam mùi nằng đó về chắc là lợi ní pe con tờ kê tờ riêng chắc dân nơi nghiêm sạch con dân nó sạch bông nhưng trong confirm một vậy đại bông từng pin mình bớt mấy buổi nhưng mà toàn chỉ phụ đi mà lái bàn tay thêm chỉ cồn hay là pe đại bông than nữa pe đại dương bao chất ở cồn gì á mình thua ở dương chỉ mà đai đi coi chỉ phụ nữa on này bàn tay thua ở snap bạn ở barrier mùi nắng á nhưng sự kết mơ pe đại bông gì mới nhưng cho lọc vào trang con IP đọc nam pram đọc một thấy á bông pe là nơi không mấy nhưng gì chỉ mùi mặn nhưng gì nhóm mà ảnh bị pro pe đây vậy cái này để sao pe đây vậy tới mạng còn riêng cài việc này chẳng dương vậy tới kho là hỗ trợ pe chẳng con xong bây giờ bị tôi gì nữa bằng hai bị phim mình snap chỉ mùi mạng bao giờ và đây là pe đây nhom thông tích tới pe đây dương chết đơn riêng cho tích hay pe đây mạng là bao giờ có chặt đam từ tour score thải dương chết đơn đi cho thấy còn gì chỉ mùi dương bị để xem cài đơn luôn nó cứ cồn thì nhầm gì mạng xong vậy nhom từการmạngคือคนนึกมาไอ้ยังให้ชุบปลาเปียมาไอ้จะลูกเปียไอ้ในเช้าปลาเปียทำมาแต่มาดอกให้สำเร็จยิ่งสวิตชิงมุนเตียนจังกะไรนั่นยังเป็นท่าพิเศษครั้งเหมือนเตียนบาดบ่งจังนึกพนมกะไรนั่งได้อะไรชาวบ้านจะบอกไปบ่งแต่งปีได้giờปีสิทธิ์กูมาหายgiờปีระเบียบระบบมาจนนู้นได้แล้วผมได้ไอ้ทุกการเงียบานแต่ตัวชิมวยหนึ่งการได้ทั่วมีเพียบสันสนาชิมวยหนึ่งคนปัจจัยยิ่งกระทำมีนตัวไหนก็จนมาจนนู้นติดได้ก็gì bàn thà khi mình chưa tha conversation với ai change mình được bán này cái đoạn tại ca xong từนี้với ai chế ati pull với chìm biến chìm bôi mình được bán cho miền bom ôn chiều cùng một đai chỉ cho ra xem tiền đây có cái hai tha ăn được what định bom làm gì vì khả đa mình tha ăn được what tam thế này xong cung bao nhiêu chỉ ở porte vì riêng để tha vừa đã đăng luôn nó đã anger nó tụt ở job về vì pro which tradition phong which kun làm lại để đã thua to nên phong vì chẩn đoán mũi tới chẩn đoán mũi ta nơi pe đây con miền ở róm tha con chọn pra hằng xa để sao tại trauma bao con bị khmênh máu nữa con chọn vô mà apply đã côn quạt ta bong miền practical step mới chẩn đoán đi tha cả anh là tôi mới chẩn đoán đi bong thừa đi gặp miền mồ tại không có xa from expertise perspective vĩnh chia advice vĩnh ta có cua thôi mình đã bong nơi không can để có tại heal traumaคนในบ้านผมวัดบางคนในบ้านจ้าบัสนี่ยังมือปีระบบเพลย์จัดนะบัสนี่ยังทะเลมือระบบเพลย์จัดบ่ปุกมาได้ก็ได้นะเนี่ยได้ครบช่องกับระบบเพลย์จัดให้ระบบเพลย์จัดออกนั้นจูบปากปฏิการđểធ្វើឲ្យระบบផ្លូវចិត្តហ្នឹងទោះបីព្រឹត្តិការណ៍ហ្នឹងចប់ក៏ដោយបាទតែระบบផ្លូវចិត្តវានៅ carry រហូតចាវានៅបង្កប់ហើយវានឹងអាចកើតចេញពេលដែលយើងមានការគិតឬក៏ធ្វើឆ្លើយតបអីមួយវានឹងលេចចេញមកវិញពេលដែលជួបប៉ះនៅស្ថានភាពដែលផាក់ផែនឹងបទពិសោធន៍ហ្នឹងចាអញ្ចឹងឧទាហរណ៍ថាខ្ញុំឧទាហរណ៍សាមញ្ញថាស្រាប់តែយើងធ្លាប់រស់នៅក្នុងគេហៅក្នុងបរិបទដែលមានគ្រួសារដែលប្រើសម្លេងខ្លាំងសម្លុតហិង្សាបាទពេលដែលយើងធ្វើអីមួយទៅខុសច្រើនតែប្រើការវិន័យដោយវាយដោយការសម្លុតខ្លាំងចាអញ្ចឹងពេលដែលយើងជួបដូចថាព្រឹត្តិការណ៍ហ្នឹងកូនយើងដូចថាអត់ស្ដាប់បង្គាប់ឧទាហរណ៍ណាស្រាប់គាត់ទៅជាលេងរបស់របរខូចឬក៏បែកឬក៏យើងឲ្យគាត់ធ្វើការងារសាលាអីគាត់អត់ធ្វើគាត់មានគេហៅមិនស្ដាប់នៅអ្វីដែលយើងប្រាប់ណាចាពេលដែលយើងមកដល់យើងឃើញប្រតិកម្មយើងឃើញទស្សនវិជ្ជាហ្នឹងគឺយើងហាក់បីដូចជាអ្វីដែលយើងជួបប្រទេសហ្នឹងមកជះមកទាំងដល់មកវាអូតូម៉ាទិកបាទបើសិនជាយើងអត់បានព្យាបាលនៅរបបផ្លូវចិត្តហ្នឹងឲ្យជាសះស្បើយចាអញ្ចឹងវាអាចនឹងបន្តមករហូតអញ្ចឹងប្រតិកម្មចាស់ដែលយើងរងគ្រោះហ្នឹងគឺច្បាស់ជាស្រីសម្លុតកូនហ្នឹងឬក៏រត់ទៅវាយកូនហ្នឹងហើយចាអញ្ចឹងនៅក្នុងវិធីសាស្ត្របែបបដោតទៅលើកុមារក៏ដូចជាវិធីសាស្ត្របែបអនុសញ្ញាសិទ្ធិកុមារហ្នឹងអញ្ចឹងយើងត្រូវទម្លាក់អាចាស់ហ្នឹងយើងត្រូវបង្កើតនៅវិធីសាស្ត្រថ្មីហ្នឹងមានន័យថាម៉េចយើងត្រូវប្រើប្រាស់វិជ្ជមានជំនួសចាដោយការរងាប់នៃអារម្មណ៍របស់យើងដែលយើងសន្ទុះអារម្មណ៍ដែលយើងឡើងហ្នឹងណាចាអញ្ចឹងយើងរងាប់អារម្មណ៍របស់យើងហើយយើងអាចនឹងប្រើបដូរពាក្យនៃការនិយាយព្រោះពាក្យដែលភាគច្រើនយើងជួបហ្នឹងភាគច្រើនសួរជីកហេតុអីណាចាអញ្ចឹងយើងប្រើរបៀបផ្លាស់ប្ដូររបៀបនៃការនិយាយមានអីរឿងអីកើតឡើងចាមានរឿងអីកើតឡើងបានជាអាហ្នឹងវាអត់មានការកែប្រែអញ្ចឹងហេតុអីកូនអត់មានអីកើតឡើងបានជាកូនអត់ធ្វើកិច្ចការសាលាអញ្ចឹងបាទចាបន្ទាប់ពីយើងបានផ្លាស់ប្ដូរពាក្យសម្ដីហ្នឹងហើយយើងចាប់ផ្ដើមមានការជជែកជាមួយកូនហ្នឹងតែម្ដងព្រោះពេលខ្លះគាត់អត់ធ្វើកិច្ចការសាលាមិនមែនគាត់អត់ចង់ទេគឺគាត់អត់ចេះចាគាត់អត់ចេះអញ្ចឹងគាត់ត្រូវការជួយបាទអញ្ចឹងយើងសួរគាត់មានរឿងអីកើតឡើងគាត់ប្រាប់យើង
1 2 3 4 5អីចឹងតែអញ្ចឹងយើងជាពុកម្ដាយយើងត្រូវការគ្រប់គ្រងយើងអត់ត្រូវនេះយើងត្រូវការគ្រប់គ្រងគាត់ពេលខ្លះបើគាត់អត់ចេះយើងត្រូវជួយធ្វើគាត់បើយើងអត់ចេះដែរយើងត្រូវរកអ្នកណាដែលអាចជួយគាត់បានអញ្ចឹងបើគាត់អាចចេះអានឹងលើខ្លួនឯងភាគច្រើនខ្ញុំជឿថាក្មេងៗគឺកម្រណាហើយការលេងក៏អញ្ចឹងដែរព្រោះសម័យឥឡូវនេះក្មេងៗគាត់ចូលចិត្តលេងហ្គេមច្រើនចាគឺគាត់ចំណាយពេលច្រើនមែនទែនលេងហ្គេមដោយភ្លេចខ្លួនភ្លេចទាំងធ្វើ homework នោះទៀតយើងអត់អាចដកអា device នឹងចេញពីជីវិតកុមារជីវិតក្មេងទាំងស្រុងអត់បានទេព្រោះទិសដៅនៃការវិវត្តរបស់ប្រទេសយើងខ្លាយទៅជាពលរដ្ឋ digital អ្នកណាក៏ត្រូវចេះដែរជំនាញ digital ប៉ុន្តែយើងត្រូវមាន limit យើងត្រូវមានដែនកំណត់នៃការលេងរបស់គាត់អញ្ចឹងកូនធ្វើ homework ហើយកូនអាចនឹងលេងក្នុងរយៈពេលប៉ុណ្ណេះនាទីអីចឹងទៅជាការផ្លាស់ប្ដូរជាការនេះជំរុញការលើកទឹកចិត្តគាត់ឲ្យគាត់ប្រឹងប្រែងរៀនសូត្រអញ្ចឹងណាអញ្ចឹងសម្រាប់ខ្ញុំគឺតាក់ទងជាមួយនឹងការទប់ស្កាត់នៃរបួសហ្នឹងគឺយើងត្រូវតែលើកទឹកចិត្តធ្វើម៉េចឲ្យយើងព្យាបាលរបួសផ្លូវចិត្តរបស់យើងសិនតែបើយើងអត់ព្យាបាលទេយើងត្រូវជ្រើសរើសវិធីជំនួសតាមបែបវិជ្ជមានវិញណាយើងត្រូវដកនៅវិធីចាស់ដែលយើងបានទទួលពីមុនមកណាតាមរយៈការទប់អារម្មណ៍ហើយយើងត្រូវយើងត្រូវស្វែងយល់ដោយប្រើពាក្យចាពាក្យពេចន៍ហ្នឹងតាមពិតពាក្យហ្នឹងក៏តែប្រើពាក្យខុសវាទៅជារឿងយើងចាវាជារឿងតែបើយើងប្រើពាក្យត្រូវទៅជាបន្សាបរឿងហ្នឹងវិញអត់ឲ្យមានរឿងអញ្ចឹងការប្រើពាក្យហើយក៏ដូចជាការចូលរួមជជែករកហេតុគេថាឬគល់នៃបញ្ហាហ្នឹងណាយើងជួយគាត់ឲ្យដោះស្រាយបានអាហ្នឹងសម្រាប់ច្បងខ្ញុំណាចាពិសេសមែនទែនបងជិះបងធីរីវិញបងបងនិយាយទៅរបួសផ្លូវចិត្តបងនឹកឃើញរឿងមួយដែលបងព្យាយាមជួយខ្លួនឯងណាដោយសារគ្រួសារបងកាលបងនៅតូចៗគឺផ្ទះបងគេហៅស្ងាត់អត់មានពើហឹង្សាប៉ាម៉ាក់អីទេប៉ុន្តែឲ្យតែមានរឿងគឺផ្ទះបងស្ងាត់ជំងឺចាគឺគាត់មានឧបសគ្គមួយគឺគាត់អត់និយាយគ្នាហ្មងអញ្ចឹងបងរងសម្ពាធហ្នឹងបងមានអារម្មណ៍ថាឲ្យតែពេលប៉ាខឹងឬក៏ម៉ាក់ខឹងគាត់ឆ្លោះគ្នាអីអញ្ចឹងណាអញ្ចឹងតែបងស្ងាត់សូម្បីតែដើរក៏យើងអត់ហ៊ានដើរកម្រើកជើងយើងដើរលោបតែមានសម្លេងអីមួយមកគាត់ប៉ាគាត់ងាកមកយើងអញ្ចឹងគឺយើងពលឹងហោះអស់ហើយអញ្ចឹងណាចាអត់មានហឹង្សាទេតែបងអញ្ចឹងបងមានអារម្មណ៍ថាវាជាសម្ពាធមួយហឹង្សាក្រូងក្តាំងអាហ្នឹងវាមួយតែអត់សម្លេងនេះក៏វាមួយដែរតឹងតែនពេញទ្រូងហ្មងអញ្ចឹងដល់ពេលគ្រូសាបងនិយាយបងអ្នកនិយាយហ្មងក្នុងផ្ទះគឺបងនិយាយបងចំណាយពេលនិយាយហ្មងចាមានរឿងយល់ច្រឡំអីក៏បងអ្នកនិយាយដែរដើម្បីឲ្យបងចង់ឲ្យមានអាតំណែងហ្នឹងភ្ជាប់ connection យល់ពីអារម្មណ៍គ្នាអញ្ចឹងណាដល់ពេលវាស្ងាត់ជំនាន់បងលើក្មេងមានអារម្មណ៍ថាថប់ខ្យល់អញ្ចឹងដល់ពេលអញ្ចឹងបងកែរបត់នឹងមួយចាហើយបើរបួសផ្លូវចិត្តសម្រាប់បងឯកភាពដូចបងក៏ថាអញ្ចឹងណាពេលដែលយើងព្យាយាមបន្លត់វាតែនៅពេលដែលយើងអាចជួយខ្លួនឯងបានយើងអាចរកពាក្យកលឹះមួយចាពាក្យកលឹះពាក្យវិជ្ជមានដើម្បីរំលត់វាបើមិនអញ្ចឹងទេយើងសុំជំនួយពីអ្នកផ្ទះយើងអាចនិយាយពីអីដែលយើងធ្លាប់ជួបប្រាប់ពួកគាត់អញ្ចឹងណាចាដោយគ្រួសារបងក៏ដឹងបងថាអូម៉ាក់អត់ចូលចិត្តអបិយការអត់និយាយគ្នានឹងទេអញ្ចឹងហ្នឹងវាជារបួសរបស់បងមួយហើយពេលបងមានគ្រួសារនៅរឿងផ្សេងរបស់បងប្តីប្រពន្ធបងអញ្ចឹងណាអញ្ចឹងយើងតែប៉ុន្តែយើងអត់បានរៀបរាប់អាសាច់រឿង negative ទាំងអស់ហ្នឹងឲ្យគាត់ស្ដាប់ទាំងស្រុងទេព្រោះវាចូលបងជឿ 100% ពេលដែលគាត់ដឹងអារឿងអវិជ្ជមានទាំងអស់ហ្នឹងវាតិចក្តីច្រើនក្តីបើគាត់អត់ដឹងខ្លួនគាត់ច្រឡំគិតណាចាយកវាមកគិតវាអាច manifest ពេលគាត់មានគ្រួសារអញ្ចឹងបងព្យាយាមមិននិយាយទេប៉ុន្តែយើងគ្រាន់តែឲ្យ clue គាត់បន្តិចថាមកអត់ចូលចិត្តអបិយការចេះទេអីអញ្ចឹងណាអញ្ចឹងដើម្បីអីដើម្បីឲ្យអ្នកនៅជុំវិញខ្លួនយើងហ្នឹងគាត់ក៏ដឹងថាអ្នកយើងធ្លាប់មានរបួសនេះចាអញ្ចឹងពេលវាកាត់ឡើងតែគាត់អាចជួយឲ្យយើងបានក្នុងលក្ខខណ្ឌដែលយើងជួយខ្លួនឯងអត់បានបងចាតែបើក្នុងលក្ខខណ្ឌដែលយើងនៅដឹងខ្លួនគឺយើងប្រកាសថាយើងត្រូវទៅរកវិធីហើយចារកវិធីហើយដើម្បីបន្លត់វាអាហ្នឹងឯងដែលបងធ្វើបាទអរគុណមែនទែនបងបើសិនជាឲ្យខ្ញុំសួរខ្ញុំគិតថាខ្ញុំមានប្រហែលជា2000សំណួរទៅសួរទៅបងទាំងពីរព្រោះអីការចិញ្ចឹមកូនឲ្យបានល្អការគោរពសិទ្ធិគាត់ក៏ដូចជាការដែលពេលដែលគោរពសិទ្ធិគាត់ធ្វើឲ្យខ្លួនឯងមានអារម្មណ៍ថាមិនបាត់សិទ្ធិខ្លួនឯងមិនបាត់អំណាចក្នុងនាមជាឪពុកម្ដាយហ្នឹងវាមានរឿងច្រើនណាស់ប៉ុន្តែខ្ញុំគិតថាអ្វីដែលយើងបានជជែកពីខាងដើមមកដល់ពេលនេះហ្នឹងគឺវាជាគោលការណ៍មួយចំនួនគឺជាបទពិសោធន៍មួយចំនួនដែលឪពុកម្ដាយអាចជជែកយកទៅពិភាក្សាគ្នានៅក្នុងក្រុមគ្រួសារបានទុកជាដើមទុនសម្រាប់ការដឹកនាំក្រុមគ្រួសារគាត់ឲ្យបានកាន់តែល្អជាចុងក្រោយសូមបងម្នាក់មួយក្នុងនាមជា tips ឲ្យបងអាចជជែកទៅកាន់ទស្សនិកជនរបស់យើងដែលផ្ទាល់តែម្ដងសូមបងធារីមុនដែលសារបងបានធ្វើឲ្យក្រុមគ្រួសារមួយតាមរយៈការប្រាប់មកពួកយើងនេះបាទធ្វើឲ្យក្រុមគ្រួសារហ្នឹងគឺមើលទៅមានភាពសុខដុមរមនាមិនមែនថាគ្រួសារគ្មានបញ្ហាពីព្រោះគ្មានក្រុមគ្រួសារមួយណាដែលគ្មានបញ្ហាគ្មានសម្ពាធទេប៉ុន្តែសម្រាប់ទស្សនិកជនវិញបងអាចប្រាប់ជា tip 3ជំហានឬ5ជំហានដែលធ្វើដូចម្ដេច
ជាពិសេសសម្រាប់កូនរបស់យើងយ៉ាងពីសិទ្ធិកុមារតើធ្វើដូចម្ដេចដើម្បីធ្វើឲ្យកូនរបស់យើងមានសេចក្តីក្លាហានគ្រប់គ្រាន់នៅពេលដែលគាត់ធ្វើឲ្យមានបញ្ហាឬមានកំហុសណាមួយគាត់អាចយកមកជជែកសុំយោបល់ពីបងបានដោយធ្វើឲ្យគាត់មានអារម្មណ៍ថាគាត់អត់អីទេមកអត់បន្ទោសគាត់អត់វាយគាត់បន្ថែមពេលគាត់ប្រាប់ពីបញ្ហារបស់គាត់ទេចាអរគុណអូនសម្រាប់បងនិយាយទៅតាំងពីបងចាប់ផ្ដើមដឹងតែពីមុនក៏អត់ដឹងដូចគ្នាដែរពីមុនគឺកំហុសរាប់មិនអស់ក្នុងនាមជា farm អញ្ចឹងណាតែនៅពេលដែលបងចាប់ផ្ដើមដឹងអីដែលបងតែងតែរំលឹកកូនដែលបងតែងនិយាយថាពាក្យ miracle ណាសម្រាប់គ្រួសារបងណាគឺយើងតែងតែប្រាប់កូនជារៀងរាល់ថ្ងៃថាម៉ាក់ស្រឡាញ់កូនម៉ាក់ទុកចិត្តកូនទោះបីជាកូនធ្វើអីក៏ដោយក៏ម៉ាក់ទុកចិត្តកូនដែរអញ្ចឹងពាក្យហ្នឹងបងគិតថាវាក្រាលបាតឲ្យកូនមួយថាមានម្នាក់មានម៉ាក់ម្នាក់មានប៉ាម្នាក់ដែលទុកចិត្តគេហើយមួយទៀតពេលដែលគេធ្វើខុសសម្រាប់បងតែនិយាយថាទោះបីជាកូនធ្វើខុសកំហុសធំប៉ុណ្ណាក៏ដោយត្រូវចាំថាអាចមកនិយាយមួយម៉ាក់បានគ្រប់ពេលហើយត្រឡប់ពេលកាត់ឡើងជាក់ស្ដែងនិយាយទៅកើតច្រើនអញ្ចឹងពេលដែលពួកគេធ្វើខុសមិនសារភាពភ្លាមទេកូនបង4នាក់ខុសគ្នាមានមួយសារភាពអញ្ចឹងទៅមានមួយតើយើងដេញចាប់អញ្ចឹងណាហ្នឹងហើយអញ្ចឹងត្រឡប់បបងគឺបងអត់ដែរចាប់គាត់ទេគឺពេលដែលបងដឹងថាគាត់ខុសមិនថាតូចឬក៏ធំទេបងតែនិយាយសួរគាត់មុនថាអូនមានធ្វើអីអូនដឹងថាខ្លួនអូនដឹងខ្លួនធ្វើអីអត់អូនដឹងខ្លួនអត់អញ្ចឹងគេដឹងហើយថាយើងដឹងអញ្ចឹងណាអញ្ចឹងបងក៏អត់ភ្ញាច់ដែរទុកពេលឲ្យគេគិតមួយថ្ងៃពីរថ្ងៃក្រោយបងសួរទៀតអូនដឹងថាអូនធ្វើអីខុសអត់ចាអញ្ចឹងមួយថ្ងៃពីរថ្ងៃមកទៀតអញ្ចឹងណាមានគ្នាបងមួយគាត់ថាអូយបងឯងអត់ធ្ងន់ណាថាជាមួយក្មេងអត់អាចឈុងធានាថាគាត់រើហ្មងធានាថាគាត់រើហើយគាត់ការពារខ្លួនយើងពិបាកចូលទៅក្បែរគាត់ទៀតវគ្គក្រោយគាត់ធ្វើខុសយើងដឹងឃ្លាតឆ្ងាយហ្មងអញ្ចឹងបងមានសំណួរតិចនឹងបដែតពេលវេលាដើម្បីឲ្យគាត់ចាប់ផ្ដើមដឹងអញ្ចឹងណាតែបើសិនជារឿងហ្នឹងមានករណីមួយធ្ងន់ដែរកើតឡើងភ្លាមវាប៉ះអារម្មណ៍បងពឹបអញ្ចឹងអីដែលបងធ្វើមុនគេហ្នឹងបងចូលទៅនិយាយមួយគាត់ភ្លាមប៉ុន្តែបងប្រាប់ថាបងឲ្យគាត់មើលឃើញអាជ្រុងរបស់អ្នកដែលគាត់ធ្វើដាក់គេហ្នឹងអូនគិតទៅបើសិនជាអូនជាគេតើអូនមានអារម្មណ៍ម៉េចណាបងនិយាយមួយកូនអញ្ចឹងណាអញ្ចឹងមកសន្ទុះឡើងគាត់យកទៅគិតហើយគាត់ផ្ញើ message ទៅសុំទោសម្នាក់ដែលគាត់ធ្វើខុសដាក់ហ្នឹងអញ្ចឹងសម្រាប់ខ្ញុំក្នុងនាមជាប៉ាម៉ាក់ខ្ញុំគិតថាអាការដែលយើងអាច connect អារម្មណ៍ជាមួយកូនហ្នឹងគឺចាំបាច់មែនទែនមុនគេតែម្ដងពួកយើងនឹងដឹងមានន័យថាយើងនៅតាន់ហេតុការណ៍យើងអាចតាន់ហេតុការណ៍បានគ្រប់ពេលមុនបំរុងកូនទៅខុសឬបំរុងកូនសម្រាប់ចិត្តមួយអីមួយឬក៏មុនពេលកូនឃ្លាតឆ្ងាយពីយើងឬក៏មុនពេលគេចាប់ផ្ដើមអនាគតរបស់គេណានៅពេលដែលយើងអាចនៅក្បែរគេហើយយើងគឺជាគ្រឹះរបស់គេទាំងការឧបត្ថម្ភផ្សេងៗអានឹងអូតូហើយជាទំនួលខុសត្រូវរបស់យើងប៉ុន្តែអីដែលសំខាន់សម្រាប់ខ្ញុំហ្នឹងគឺផ្លូវចិត្តអារម្មណ៍របស់កូននៅពេលដែលយើងអាចភ្ជាប់បានគ្រប់ស្ថានភាពណាអាហ្នឹងសម្រាប់ខ្ញុំមានអារម្មណ៍ថាជោគជ័យឯក្នុងនាមជាម្ដាយចាអញ្ចឹងខ្ញុំក៏ចង់លើកទឹកចិត្តឲ្យប៉ាម៉ាក់ទាំងអស់យើងមានពេលសម្រាប់ខ្ញុំអីក៏អាចទៅរួចដែរចាឲ្យតែយើងបើនិយាយខ្លីឲ្យតែយើងនៅមាននិយាយលឺចានៅមានដង្ហើមដកហើយនៅមានថ្ងៃស្អែកអញ្ចឹងណាអញ្ចឹងអីក៏អាចកែបានដែរបើសិនជាដឹងថាខ្លួនឯងឥឡូវរងថ្ងៃនេះដាច់ connect មួយកូនណាចាអត់មាន connect ផ្លូវអារម្មណ៍អត់យល់ពីកូនរហូតដល់មានអារម្មណ៍ថាជាពុកម្ដាយនឹងគ្នាតែអត់មានភាពស្និទ្ធស្នាលណាប៉ាម៉ាក់ក៏នៅតែអាចបកក្រោយធ្វើឡើងវិញបើសិនជាដឹងថាខ្លួនឯងមានកំហុសសារភាពកំហុសទៅកាន់កូនទៅចាហើយខ្ញុំនៅទឹកចិត្តថាកំហុសធំប៉ុណ្ណាក៏ដោយដែរគ្រាន់តែអោបណាចាកុំតាន់អាយនិយាយអានឹងក្អួនស័ក្តិសិទ្ធិរបស់ខ្ញុំហើយកូនមកអោបសិនមកដំបូងអាចគេរើគេមិនចង់ឲ្យយើងអោបទេព្រោះអីប៉ាម៉ាក់មួយចំនួនគាត់ឃ្លាតឆ្ងាយតាំងពីរឿងអោបកូនតាំងពីកាន់ដៃកូនតាំងពីនៅក្បែរភាពស្និទ្ធស្នាលរាងកាយមួយកូនណាពេលកូនធំណាកុំដាច់អីសោះទោះបីមិនក៏ដោយនៅតែជាកូនយើងធំប៉ុណ្ណាក៏ដោយដែរអញ្ចឹងអាសាអោបកូនទៅអញ្ចឹងយើងអាចចាប់ផ្ដើមពីចំណុចតូចហ្នឹងចាអរគុណបាទអរគុណមែនទែនបងជាចុងក្រោយជា tips សម្រាប់ទស្សនិកជនរបស់យើងប្រសិនបើកុមារគាត់ misbehave គាត់បញ្ចេញអាកប្បកិរិយាមិនល្អមិនសមរម្យឬក៏អីមួយដែលធ្វើឲ្យពុកម្ដាយចង់កែគាត់ប៉ុន្តែជំនួសឲ្យការប្រើអំពើហិង្សាឬក៏ការធ្វើឲ្យគាត់ភ័យខ្លាចឬក៏ដាក់ទរណកម្មអីផ្សេងតើអ្វីទៅដែលជា practical tips ជា strategy ជាយុទ្ធសាស្ត្រមួយចំនួនដើម្បីជួយ control និងកែសម្រួលកុមារនៅវិញដោយវិធីសាស្ត្រវិជ្ជមានចាអរគុណច្រើនសំណួរល្អណាស់ចាសម្រាប់ខ្ញុំគិតថាតកតងជាមួយនឹងកូនដែលមានអាកប្បកិរិយាមិនសមរម្យណាប្រហែលជាអាចជួបច្រើនឪពុកម្ដាយណាចាហើយច្បាស់ណាស់ពេលដែលគាត់មានអាកប្បកិរិយាមិនសមរម្យច្បាស់ជាគាត់ចង់បានអ្វីមួយដែលមិនបានដូចចិត្តចាអញ្ចឹងយើងជាពុកម្ដាយទី1យើងត្រូវតែដាក់អារម្មណ៍យើងនឹងជាមួយនឹងអារម្មណ៍គាត់គិតថាបើយើងជាគាត់តើយើងមានអារម្មណ៍ម៉េចអញ្ចឹងយើងសាកល្បងមើលខ្ញុំគិតថាអារម្មណ៍វាដូចគ្នាឯងច្បាស់ជាអារម្មណ៍តូចចិត្តអារម្មណ៍ខឹងក្រេវក្រោធនេះគឺដូចគ្នាអញ្ចឹងអ្វីដែលជាប្រតិកម្មដំបូងបំផុត
យើងដកថយមួយជំហានរៀងខ្លួនមានន័យថារងចាំបន្តិចធ្វើអារម្មណ៍យើងនឹងវារៀងស្រាលសិនចាហើយពេលដែលយើងមានអារម្មណ៍ខឹងនឹងថយចុះហើយគឺការជជែកអត់មានអីសំខាន់ជាងការជជែកគ្នាមួយកូនទេបើកូនយើង3នាក់ឧទាហរណ៍កូនខ្ញុំ3នាក់កូនប្រុសច្បងហ្នឹងក៏រៀងមានអាកប្បកិរិយាសំរុំគឺខ្ញុំនិយាយជាមួយកូនប្រុសច្បងតែម្ដងអញ្ចឹងយើងមានបន្ទប់មួយអញ្ចឹងយើងជជែកគ្នាកូនមានរឿងអីណាមូលហេតុអីហេតុផលអីអញ្ចឹងយើងសួរគាត់ជួនកាលកុមារខ្លះគាត់មានអារម្មណ៍គាត់មានអាកប្បកិរិយាហ្នឹងដោយសារគាត់ឃើញមិត្តភក្តិគេមានគ្រប់គ្នាខ្លួនឯងអត់ណាចង់បានអីអញ្ចឹងទៅអញ្ចឹងយើងជជែកជាមួយគាត់ហើយកុំខ្លាចនឹងការបង្ហាញនៅស្ថានភាពគ្រួសាររបស់ខ្លួនឯងឲ្យកូនដឹងថាគាត់នឹងស្ថិតនៅក្នុងស្ថានភាពបែបណានិយាយពីថវិកានិយាយពីលុយកាក់ចាអញ្ចឹងអត់មានអីជាការលាក់កំបាំងគ្នាទេបើកូននឹងគាត់ចង់បានគេហៅទូរស័ព្ទស៊េរីទំនើបដែលពុកម្ដាយនឹងគាត់ហួសពីសមត្ថភាពអញ្ចឹងយើងបញ្យល់កូនឲ្យដឹងអត្ថប្រយោជន៍នៃអាហ្នឹងហើយតើមានជំរឿសអីផ្សេងទៀតយើងត្រូវជជែកគ្នាព្រោះថាយ៉ាងហោចណាស់ក៏យើងត្រូវតែបង្កើតនៅជំរឿសហើយមានដែនកំណត់ត្រឹមត្រូវដូចជាឧទាហរណ៍ថាគាត់អាចនឹងធ្វើការចូលរួមសំចៃជាមួយយើងណាដាក់លក្ខខណ្ឌមើលក្នុងរយៈពេលប្រហែលដែលអាចទិញបានយើងត្រូវការពេលវេលាក្នុងការចូលរួមសំចៃឬក៏យើងអាចនឹងជ្រើសដែរប៉ុន្តែផលិតផលហ្នឹងដែលរៀងនៅថាសេរីទៀតជាងគាត់ចង់អីតិចទៅដើម្បីធ្វើម៉េចឲ្យអ្វីដែលយើងជំរឿសរបស់យើងហ្នឹងគឺឈ្នះទាំងអស់គ្នាចាអាហ្នឹងគឺសំខាន់នៃការជជែកជាមួយកូនហើយយើងត្រូវបង្ហាញគាត់ព្រោះខ្ញុំជឿថាពេលខ្លះពាក្យថាចង់មួយម៉ាត់គឺគាត់អត់បានគិតគ្រប់ជ្រុងជ្រោយរឿងចំណុចខ្វះចន្លោះមួយចំនួននេះអញ្ចឹងយើងជាពុកដែរយើងអាចថាយើងមានបទពិសោធន៍ច្រើនដែរណាពេលដែលកូនគាត់ហាចង់បានអីមួយយើងអាចមើលដឹងហើយជាពិសេសអាកប្បកិរិយាមិនសមរម្យហ្នឹងយើងអាចកលេចឃើញដឹងហាមដាច់ខាតគឺបន្ទោសបង្អាប់គាត់ដូចថាកូនអាកប្បកិរិយារៀងមិនសមរម្យចឹងឆ្លើយណាពីអស់នេះគឺអត់គួរប្រើទេយើងដូចជាបញ្ជុះក្មេងហ្នឹងឲ្យធ្វើអាហ្នឹងទៀតចឹងអញ្ចឹងយើងអត់ត្រូវប្រើទេយើងហាមដាច់ខាតក្នុងការប្រើពាក្យអស់ហ្នឹងក្បាលរឹងរុះឬក៏ឆ្លើយហ្នឹងគឺអត់ទេអញ្ចឹងយើងនឹងពេលដែលយើងនិយាយជាមួយគាត់ក្នុងផ្ទះយើងប្រាប់គាត់មកអាកប្បកិរិយាណាសមរម្យណាមិនសមរម្យណាចាយើងបញ្យល់គាត់ឲ្យដឹងអីចឹងណាចាហើយមានរឿងអីក៏ដោយមិនប្រើប្រាស់បច្ចេកទេសហ្នឹងទេអាចនិយាយគ្នាឲ្យបើកចំហជាមួយគ្នាបាទជាមួយគ្នាអញ្ចឹងទៅណាហើយខ្ញុំជឿថាបើសិនជាយើងបានជជែកមួយគាត់ហើយយើងមានដែនកំណត់ជាមួយគាត់ហើយអាហ្នឹងគឺការសម្រេចបានហ្នឹងគឺលទ្ធផលឈ្នះទាំងអស់គ្នាហើយបើសិនជាយើងអត់ធ្វើអញ្ចឹងទេកូនគាត់មានអាកប្បកិរិយាសមរម្យដោយសារចង់បានរបស់ហ្នឹងយើងដាច់ខាតអត់ទិញឲ្យឬក៏អត់ឲ្យហ្មងអត់ចប់ត្រឹមហ្នឹងទេអត់ចប់តែម្ដងគឺនឹងមានរឿងផ្សេងមកអត់ឈប់អញ្ចឹងយើងត្រូវតែចូលរួមដោះស្រាយទាំងអស់គ្នាចាអញ្ចឹងដោយខ្ញុំលើកទឹកចិត្តថាឪពុកម្ដាយទាំងអស់ធ្វើចិត្តខ្លួនឯងចាហើយយើងអាចថយមួយជំហានហើយយើងជជែកជាមួយគាត់ឲ្យបើកចំហហើយយើងនឹងបានដំណោះស្រាយរួមមួយដោយសន្តិវិធីហើយមិនបាច់ប្រើហិង្សាទេចាប្រើហិង្សាគឺអត់មានប្រសិទ្ធភាពអីទាំងអស់បានចាបាទអរគុណបងទាំងពីរមែនទេក្នុងការចែករំលែកនៅបទពិសោធន៍ល្អចំណេះដឹងក៏ដូចជាគតិបណ្ឌិតមួយចំនួននៅក្នុងការចិញ្ចឹមកូនអ្វីដែលបងមានប្រសាសន៍កន្លងមកទាំងអស់នេះធ្វើខ្ញុំនឹកឃើញដល់ឪពុកធម៌របស់ខ្ញុំដែលគាត់បានចែកឋានរួចទៅហើយគាត់ឈ្មោះ James Westcott ដែលជា former director របស់ Federal Reserve Bank នៅរដ្ឋ Colorado សហរដ្ឋអាមេរិកការដែលគាត់នៅរស់គាត់ធ្លាប់បរៀនខ្ញុំថានៅសហរដ្ឋអាមេរិកការដែលរដ្ឋចេញ policy នៅក្នុងការអភិវឌ្ឍសង្គមគឺចាប់ផ្ដើមពីអភិវឌ្ឍកោសិកាសង្គមនោះគឺគ្រួសារហើយប្រសិនបើឪពុកម្ដាយមេដាបេដាអ្នកព្យាបាលអនុវត្តនៅអ្វីដែលបងបានចែករំលែកទាំងអស់មិញខ្ញុំគិតថាយុវជនខ្មែរកូនខ្មែរជាច្រើនផ្សេងទៀតដែលកំពុងតែនៅវ័យក្មេងចំនួននេះនឹងខ្លាយទៅជាទំពាំងដ៏មានគុណភាពក្នុងការស្នងរាសីក្នុងការអភិវឌ្ឍប្រទេសជាតិរបស់យើងហើយឈានទៅដល់ការអភិវឌ្ឍពិភពលោកប្រកបទៅដោយសុខសន្តិភាពនិងចីរភាពផងដែរអរគុណបងជាថ្មីម្ដងទៀតក្នុងការចូលរួមកម្មវិធីរបស់យើងអរគុណ